ចាជំរាបសួរពុកម៉ែបងប្អូនហ្នឹងហើយហើយថ្ងៃនេះអ្នកគ្រូរៀបចំពេលវេលាតាក់ទងនឹងប្រធានបទដែលអ្នកគ្រូបានបញ្ជាក់ពីព្រឹកមិញដែរណាអឺតាក់ទងនឹងលទ្ធិសាសនាតើមានការផ្សារភ្ជាប់អ្វីជាមួយនឹងមនុស្សយើងដែលជាអឺធម្មពលសំខាន់អ្វីដែលតាក់ទងជាមួយនឹងការរស់នៅប្រចាំថ្ងៃរបស់យើងណា ហើយពេលនេះម៉ោងបាយរួចហើយអញ្ចឹងអាចមានអ្នកណាគាត់ទំនេរសម្រាប់ពីកិច្ចការងារឬក៏ការនឿយហត់អីអាចចូលមកស្ដាប់ណាក្នុងកន្លែងណាចន្លោះប្រហោងដែលយើងគិតថាចំណេះដឹងដែលអ្នកគ្រូបើកបង្ហាញបង្ហើបប្រាប់នេះអាចទទួលយកជាប្រយោជន៍បានក៏ទទួលយកជាធម្មពលល្អណាអ្នកគ្រូផ្សព្វផ្សាយដោយមានការចអល់បង្ហាញពីធម្មពលខាងក្នុងណាចូលមកស្ដាប់ទាំងអស់គ្នាណាមុននឹងចូលដល់សេចក្តីផ្ដើមណាអ្នកគ្រូចង់និយាយអំពីប្រធានបទដែលមួយថ្ងៃពីរថ្ងៃហ្នឹងនាំគ្នាផ្អើតាក់តងជាមួយនឹងអឺទេវៈទេវរូបដែលតំណាងឲ្យធម្មពលចក្រវាលហ្នឹងណាដូចព្រះទេវៈឬក៏ព្រះសិវៈឬក៏ព្រះវិស្ណុណាគឺជាព្រះដែលតំណាងឲ្យអាណាចក្រឬគេហៅថាព្រះអធិទេពហ្នឹងណាអញ្ចឹងថ្ងៃហ្នឹងអ្នកគ្រូចង់បញ្ជាក់តកតងជាមួយនឹងលទ្ធិសាសនាណាលទ្ធិសាសនាគឺមានន័យថាការជឿណាជឿទៅលើសាសនាអ្វីមួយដែលផ្ដល់ជាគុណតម្លៃដល់យើងផ្ដល់ជាកម្លាំងណាខាងខាងក្នុងកម្លាំងផ្លូវចិត្តណាក្នុងការជំរុញឲ្យយើងមានគេហៅភាពក្លាហានណាជំរុញឲ្យយើងមានឆន្ទៈនឹងគឺជាការផ្សារភ្ជាប់ណានៃគេហៅធម្មពលនៃលទ្ធិសាសនានឹងណាអញ្ចឹងអ្វីអ្វីនៅលើលោកហ្នឹងគឺមានការផ្សារភ្ជាប់ជាមួយនឹងធម្មពលដែលអ្នកគ្រូធ្លាប់បង្ហាញកន្លងមកដែរណាជាមួយនឹងវីដេអូមុនមុនតាក់តងជាមួយនឹងធម្មពលណាធម្មពលវាមានធម្មពលផ្លូវកាយនិងធម្មពលផ្លូវចិត្តសម្រាប់ធម្មពលផ្លូវកាយយើងអាចដឹងណាបានដោយដូចថាការដែលយើងបរិភោគអីរាល់ថ្ងៃឬក៏យើងមានគេហៅធម្មពលសម្រាប់ធ្វើការងារដោយកម្លាំងបាយណាយ៉ាងហ្នឹងគេហៅថាធម្មពលផ្លូវកាយអញ្ចឹងអ្នកគ្រូអត់សូវផ្ដោតទៅលើធម្មពលផ្លូវកាយទេព្រោះយើងយល់ថាអ្វីជាធម្មពលផ្លូវកាយតែដល់ឡែកតាក់ទងជាមួយនឹងធម្មពលផ្លូវចិត្តណាវាមានគេហៅចរិតលក្ខណៈរៀងគេហៅនៅខាងក្នុងណានៃសន្ទាប់នៃគេហៅចិត្តវិញ្ញាណរបស់មនុស្សយើងអញ្ចឹងហើយអ្វីដែលជួយជំរុញយើងតាក់ទងនឹងផ្លូវកាយគឺជាធម្មពលផ្លូវចិត្តនឹងណាហើយតាក់ទងនឹងហេតុភេទផ្សេងផ្សេងដែលបង្ហាញឡើងណាមិនថាជារូបភាពដែលយើងមើលឃើញនឹងភ្នែកឬក៏ចិត្តអារម្មណ៍វិញ្ញាណដែលយើងភ្នក់ទៅឃើញថាវាជាហេតុការអ្វីមួយក៏ដោយណាវាសិតតែមានឫសគល់នៃការកកើតនៃគេហៅអង្គហេតុណាពីដើមទីមកណាហេតុអីបានកើតទៅជារឿងហ្នឹងវាមានហេតុដើមហេតុដើមចមដែលឲ្យយើងហ្នឹងវាមានទៅប្រតិនៅសាច់រឿងបន្តទៅមុខទៀតណាដូចជាខ្សែបន្ទាត់ខ្សែនៃវាសនាយើងដូចគ្នាណាវាមានពេលវេលាដែលយើងត្រូវជួបនៃហេតុផ្សេងផ្សេងដែលវាមានចំណងជំពាក់ពីអតីតកាលមកណា អញ្ចឹងគឺជាពេលបច្ចុប្បន្នអញ្ចឹងបច្ចុប្បន្ននេះ គឺសបញ្ជាក់នៅពេលវេលាសម្រាប់នាពេលអនាគតរបស់យើងអញ្ចឹងហើយអ្វីដែលយើងមិនអាចកែប្រែបាននៅវេលាការអតីតកាលគឺយើងអាចកែលម្អនៃពេលបច្ចុប្បន្ននឹងរៀនសង្កេតណារៀនសង្កេតនៃធម៌ពលខ្លួនឯងឲ្យបានច្រើនព្រោះវាជាមាគាការត្រួសត្រាយនៃគេហៅផ្លូវចិត្តវិញ្ញាណរបស់យើងក្នុងការអឺស្រាយនៃគេហៅចំណងឬក៏ប្រស្នានៃខ្សែវាសនាខ្លួនឯងណាអឺតកតងនឹងខ្សែវាសនានេះណាអឺបើយើងនិយាយទៅអ្នករាល់គ្នាគាត់ប្រកាសជាថាអឺយើងអត់អាចដឹងពីអនាគតរបស់យើងទៅជាយ៉ាងម៉េចយើងគ្រាន់តែដឹងថាយើងប្រឹងពេលបច្ចុប្បន្នហ្នឹងបានដោយរបៀបណាណានឹងកន្លែងចំណុចហ្នឹងគឺផ្ដោតទៅលើការដាក់ជំនឿរបស់យើងណាហើយអឺនៅក្នុងចំណុចហ្នឹងគឺជាអ្វីដែលអ្នកគ្រូចង់បង្ហាញណាតកតងជាមួយនឹងលទ្ធិនៃសាសនានៃការជឿជាក់នៃធម្មពលជំនឿណានៃអឺសាសនានីមួយនីមួយណាអញ្ចឹងគឺគេមានហេតុផលណាក្នុងការឲ្យអឺគេហៅមនុស្សជាតិជាតិសាសន៍ផ្សេងផ្សេងគ្នាគាត់ជឿទៅតាមជំនឿទៅតាមនិស័យអឺគេហៅនិស័យកម្មផលរបស់គាត់ណាអញ្ចឹងអឺតកតងនឹងទីកន្លែងតំបន់ប្រទេសផ្សេងផ្សេងការកាន់នៃគេហៅសាសនាខុសៗគ្នាណាហើយយើងអាចពិនិត្យបានថាអ្វីដែលជាសាសនាឬក៏ជនជាតិដែលគាត់កាន់សាសនាខុសគ្នាយើងអាចមើលទៅលើចំណុចនៃគេហៅចំណុចល្អថាតើសាសនានីមួយៗគាត់ចង់ផ្ដោតពីអ្វីជាងគេណាចឹងហើយដោយអ្នកគ្រូធ្លាប់បង្ហាញមេរៀនមុនមុនថាចូលកុំដាក់ខ្លួនឯងនៅក្នុងការថ្លឹងថ្លែងឬក៏ប្រៀបធៀបនៃសាសនារបស់គេនីមួយៗតែយើងអាចអឺឈរនៃចំណុចកណ្ដាលមើលទៅលើអ្វីអឺដែលគេប្រព្រឹត្តអ្វីដែលជាគេហៅអឺគេហៅថាពាក្យពេចន៍នៃអឺពាក្យពេចន៍ដែលព្រានបដៅដល់មនុស្សលោកតកតងនឹងលទ្ធិសាសនាតើគេចង់អឺឲ្យមនុស្សយើងល្អឬក៏មនុស្សយើងអាក្រក់បើសិនជាសាសនានឹងផ្ដោតនៅការឲ្យយើងយល់ល្អនៅសេចក្តីល្អគឺយើងអឺធ្វើទៅតាមកម្លាំងឧបនិស្ស័យរបស់ជនជាតិនីមួយៗណាកុំប្រកាន់គ្នាណាព្រោះនៅក្នុងពេលបច្ចុប្បន្ននេះដែលគ្រូចង់បញ្ជាក់ថាយើងចូលមកដល់ចំណុចនៃសង្គ្រាមសាសនាណាអឺមូលហេតុដែលអ្នកគ្រូពេលវេលានេះអាចនិយាយបានណាគឺយើងមានការប្រតិនៃគេហៅសញ្ញាណាឥឡូវយើងមើលឃើញផ្ទាល់នឹងភ្នែកហើយណាគឺប្រធានបទតកតងនឹងសាសនា គឺកាន់តែពុះកញ្ជ្រោណាមានន័យថាវានឹងមានការកើតឡើងហេតុភេទមួយមួយផ្សេងផ្សេងដែលភ្ជាប់ជាមួយនឹងសាសនាណាហើយមូលហេតុដែលសាសនាត្រូវកោះកកាយឡើងមិនថាសាសនាណាសាសនាគ្រឹះសាសនាហិណ្ឌូឬក៏សាសនាព្រះពុទ្ធណាអឺគឺជាការរួមបញ្ចូលគ្នា មានន័យថាសាសនាទៅថ្ងៃមុខគឺត្រូវតែបញ្ចូលគ្នាដើម្បីឲ្យមនុស្សជាតិគាត់អាចទទួលបានជាសកលអានឹងអ្វីដែលជាអ្នកគ្រូបង្ហាញប្រាប់គឺជាធម៌ពលខាងក្នុងណាដែលយើងផ្សារភ្ជាប់ជាមួយនឹងចិត្តវិញ្ញាណជាមួយនឹងធម្មជាតិគឺការបង្ហាញបែបហ្នឹងមានន័យថារាល់អ្វីអ្វីដែលកើតឡើងនៅលើលោកនេះណាដូចអ្នកគ្រូបញ្ជាក់អញ្ចឹងគេអ្នកបង្កើតយើងបានក៏គេមានដំណោះស្រាយសម្រាប់យើងដែរណាតែត្រូវការពេលវេលាឲ្យសមស្របសូម្បីតែការដោះស្រាយនៅបញ្ហានៃខ្សែបន្ទាត់វាសនាយើងក៏អញ្ចឹងដែរគឺត្រូវការឲ្យយើងរៀនស្វែងយល់ខ្លួនឯងត្រូវការឲ្យយើងឆ្លងកាត់នៅឧបសគ្គឬក៏គេហៅថារលកជីវិតរបស់យើងណាឲ្យយើងស្រាយនៅចម្ងល់ស្រាយនៅអឺបញ្ហាមន្ទិលហើយនឹងដាក់ ជំនឿណាដាក់ជំនឿមុននឹងយើងដាក់ជំនឿខ្លួនឯងបានតោះតែយើងមានអ្វីជាទីពឹងបង្អែកកន្លែងចំណុចហ្នឹងហើយដែលប្រទេសមួយមួយដែលគាត់កាន់នៅសាសនានីមួយនីមួយគាត់ត្រូវការមានការតភ្ជាប់ជាមួយនឹងសាសនារបស់គាត់ទៅតាមសញ្ជាតិជាតិសាសន៍របស់គាត់ដូចថាទំនៀមទម្លាប់បញ្ជាក់មកជាមួយនឹងការទំនៀមទម្លាប់ប្រពៃណីរបស់គាត់ណាដូចថាឪពុកម្ដាយជីដូនជីតាគាត់គ្រប់ទៅបែកសាសនាហ្នឹងអញ្ចឹងកូនចៅគាត់អឺបន្តវេនមកគឺគាត់នៅតែគោរពនៅសាសនាហ្នឹងអឺដោយឡែកមានអ្នកខ្លះគឺគាត់បំបែកខ្លួនគាត់ទៅតាមជំនឿបុគ្គលរបស់គាត់អញ្ចឹងសាសនាគឺអត់មានការបង្ខិតបង្ខំទេគឺទាមទារឲ្យមនុស្សយើងយល់ពីខ្លួនឯងហើយយកទៅប្រតិបត្តិណាហើយស្វែងយល់បន្ថែមទៀតណាគឺមិនឲ្យយើងនឹងអឺងប់ងល់នៅចំណុចណាមួយដែលធ្វើឲ្យយើងនឹងមានចិត្តគេហៅអឺចិត្តមួយថាអឺអាត្មាអាត្មាកន្លែងនេះគឺមានន័យថាយើងអឺប្រកាន់ភ្ជាប់ពេកណាអញ្ចឹងកាលណាយើងប្រកាន់ភ្ជាប់ពេកអឺហើយឬក៏យើងមិនគោរពមើលន័យថាយើងមិនគោរពពេកមានមានន័យថាធ្វើឲ្យខ្លួនយើងហ្នឹងអត់មានភាពច្បាស់លាស់ណាហើយបើសិនជាយើងប្រកាន់ភ្ជាប់ពេកធ្វើឲ្យបញ្ញាយើងអត់មានការបើកបើកទលំទលាយណាហើយអ្វីដែលព្រះធម្មធាតុណាគាត់ព្យាយាមចូលដល់កន្លងរបស់គាត់ណាគឺការផ្សះផ្សានៃសាសនានឹងបានន័យថាការបង្រួមនៃសាសនាធ្វើឲ្យមនុស្សកើតនៅក្តីមេត្តាណាកើតនៃក្តីយោគយល់គ្នាណានឹងគឺជាអ្វីដែលជាជំហានជំហានរបស់នៃព្រះចក្រវាដែលគាត់មានវិធីសាស្ត្ររបស់គាត់ក្នុងការបង្រួមជាតិសាសន៍មនុស្សជាតិគ្រប់ជាតិសាសន៍ឲ្យយល់ដឹងក្នុងបរិបទក្នុងផ្លូវសាសនាតែមួយគឺมันមាននៃការឆ្លោះទាស់តែងគ្នាដណ្ដើមគ្នាណាអញ្ចឹងវាអត់ស្រួលទេណាពេលវេលាគឺជាការបកស្រាយនៃចម្ងល់របស់មនុស្សយើងណាហើយអ្វីដែលអ្នកគ្រូបញ្ជាក់នេះណាយើងចង់ផ្ដោតលើឧទាហរណ៍ដូចជារឿងតាក់តងជាមួយនឹងគេលើកឡើងណាពីរថ្ងៃហ្នឹងគឺទុកក៏ក្រើកខ្លាំងតាក់តងជាមួយនឹងអឺទេវៈឬក៏គេហៅថាព្រះអាទិទេពព្រះអាទិទេពដែលតំណាងឲ្យអឺព្រះវិស្ណុណាវិស្ណុលោកអញ្ចឹងយើងមើលទៅតាមប្រវត្តិរបស់ខាងខ្មែរយើងគឺគាត់មានការផ្សារភ្ជាប់ឃើញអញ្ចឹងអ្វីទាំងអស់សុទ្ធតែមានឫសគល់ណាឫសគល់ពីដើមទីមកណាដូចមនុស្សយើងដូចគ្នាអញ្ចឹងយើងកើតមកពេលបច្ចុប្បន្នយើងប្រកាសជាមានអតីតកាលឬក៏អតីតជាតិអីបើយើងអត់ជឿលើការជាតិកំណើតមុនមុនរបស់យើងតែយើងដឹងថាវាមិនមែនសុកសុកកើតមកអឺអឺតែម្ដងទេវាសិតតែមានគេហៅថាឫសគល់ណាបើសិនជាគេហៅមនុស្សវិញគេហៅអឺឫសគល់ដួងកែវរបស់យើងណាដួងកែវហ្នឹងគឺតាក់ទងជាមួយនឹងធម្មពលដែលរក្សានៅក្នុងចក្រវាលហ្នឹងណាដល់ពេលដែលយើងអស់នៃគេហៅបុណ្យកុសលរបស់យើងយើងត្រូវផ្លាស់ប្ដូរសម្បករូបរបស់យើងថ្មីណាអញ្ចឹងវាគឺជាច្បាប់ធម្មជាតិទាំងអស់វាជាដែននៃការគ្រប់គ្រងរបស់ទឹកដីភ្លើងខ្យល់និងភពគេហៅភពនៅខាងក្រៅនៃភពផែនដីយើងដែលជាកម្លាំងនៃការទាញនិងគេហៅទំនាញឬក៏ការស្រូបណានៃធម្មពលសម្រាប់ទ្រទ្រង់នៅផែនដីហ្នឹងណាអញ្ចឹងអឺមានទំនាញនិងមានការរុញច្រានអញ្ចឹងមានន័យថាអឺផែនដីយើងគឺស្ថិតនៅក្នុងលំហដូចគ្នាណាតែយើងនៅក្នុងផែននៅលើដីនៅនៅក្នុងផែនដីណាស្ដាប់អ្នកគ្រូតន់ណានៅលើដីណាជើងយើងនៅលើដីក្បាលយើងនៅក្រោមមេឃណាអញ្ចឹងបើអត់មានទំនាញគឺយើងអត់អាចនៅនឹងតកល់ចឹងទេព្រោះផែនដីគឺមាននៅលំហនៃចក្រវាលអញ្ចឹងចក្រវាលមិនមែនផែនដីទេណាចក្រវាលគឺធំអញ្ចឹងតាក់តងជាមួយបកមកវិញតាក់តងនិយាយជាមួយនឹងខាង សាសនាហិណ្ឌូណាលទ្ធិសាសនានេះគឺមានការភ្ជាប់តភ្ជាប់ជាមួយនឹងជីដូនជីតាយើងពីបរមបុរាណមកណាហើយរហូតមកពេលបច្ចុប្បន្ននេះណាជាការគេហៅថាពញ្ញាក់ឡើងវិញនៃធម្មពលខាងក្នុងណាដើម្បីឲ្យគេហៅថាការដាស់នៃធម្មពលនៃបុព្វបុរសយើងណាដែលគាត់បន្សល់ទុកឲ្យយើងសម្រាប់ក្នុងការការពារធម្មពលល្អរបស់យើងតាក់ទងនឹងការផ្សារភ្ជាប់ជាមួយនឹងធម្មពលធម្មជាតិហើយបើសិនជាអ្វីដែលអ្នកគ្រូនិយាយនេះណាយើងអាចគិតសញ្ចឹងមើលថារយៈកាលពីមុនមកដែលអត់ទាន់ជួបមានរឿងអីណាយើងគិតមើលទៅថាបើសិនជាយើងអាយុ30ឆ្នាំ40ឆ្នាំយើងមើលអាយុដែលយើងដែលចាប់ផ្ដើមដឹងក្តីមកដល់ឥឡូវហ្នឹងវាមានការផ្លាស់ប្ដូរខ្លាំងដោយបច្ចេកវិទ្យាអញ្ចឹងហើយវានឹងលុបនៃគេហៅធម្មពលជំនឿសាសនានឹងបានគេហៅលុបច្រើនណាអញ្ចឹងហើយតាក់តងនឹងការយើងបាត់នៃគេហៅធម្មពលហ្នឹងអញ្ចឹងអ្វីក្នុងការថែរក្សានៅក្នុងដែនអាណាចក្ររបស់យើងណាជាដែនអាណាចក្រមួយពោពេញទៅដោយធម្មពលព្រះអតិទេពណាមូលហេតុដែលអ្នកគ្រូបញ្ជាក់យើងអាចទទួលស្គាល់ហើយថាអង្គរវត្តយើងអស្ចារ្យប៉ុណ្ណាណាហើយនៅមានកន្លែងដែលអស្ចារ្យទៅតាមប្រទេសគេនីមួយៗបេតិកភណ្ឌជាតិរបស់គេនីមួយៗណាអញ្ចឹងគេមានការតំណាងនៃដួងព្រលឹងនៃបុព្វបុរសដួងព្រលឹងនៃដូនតាពីជំនាន់ដើមសម្រាប់ជាគេហៅថាជាមរតកណាឬក៏ជាទ្របណាសម្រាប់ឲ្យកូនចៅណាកន្លែងនេះគឺការសម្គាល់នៃអត្តសញ្ញាណរបស់សញ្ជាតិជាតិសាសន៍នីមួយៗណាគឺគេធ្វើអ្វីមួយសម្រាប់បន្សល់គេមរតកឬក៏អត្តសញ្ញាណរបស់ជាតិខ្លួនឯងណាអញ្ចឹងនៅក្នុងនឹងតាក់តងនឹងការកសាងអ្វីមួយមួយណាគឺមានការចង្អុលបង្ហាញពីធម្មពលខាងក្នុងអ្វីដែលពេលបច្ចុប្បន្ននេះជួបណាអ្វីដែលពេលបច្ចុប្បន្ននេះជួបនៅមានរឿងបន្តទៀតណាហើយមុននឹងយើងអាចមើលឃើញដែរណាមុននឹងមានអឺព្រះអតិទេពរូបទេរូបណាព្រះវិស្ណុឬក៏គេហៅថាព្រះនរាយណ៍នេះណាមានបញ្ហាយើងអាចសម្គាល់ឲ្យអ្នកដែលគាត់បានគេហៅប្រមាថមើលងាយណានៅរូបអតិទេពអង្គណាក៏ដោយណាមុននឹងមានបញ្ហានេះក៏គេឲ្យជាសញ្ញាឲ្យថាអ្នកឯងនឹងមានបញ្ហាចេះបញ្ហាចុះទោះតែមនុស្សយើងទេដែលអត់បានយកចិត្តអារម្មណ៍កាយវិញ្ញាណយកទៅមើលណាយកតែភាពគេហៅសាច់ឈាមភ្នែកដែលយើងឃើញនឹងផ្ទាល់យកទៅមើលណាហើយមួយទៀតបើសិនជារូបមនុស្សនឹងមានជាប់នៅគេហៅថាចិត្តជាគេហៅអសុលមាណាឬក៏គេហៅចិត្តជាបិសាចហ្នឹងណាក៏វានាំឲ្យមនុស្សហ្នឹងធ្វើអ្វីឲ្យខុសតែម្ដងណាវាជាការបង្ហាញថាវាមិនទទួលយកទេណាវាត្រូវការការប្រឆាំងណានៅអ្វីដែលការដាក់គេហៅដាក់ផ្ដន់ទានទោសឬក៏ដាក់ទោសទៅដោយកម្លាំងធម្មពលល្អទៅលើអាសភាវៈអាក្រក់ហ្នឹងណាវាមានការប្រឆាំងគ្នាយើងមើលឃើញទៅលើដូចជាក់ស្ដែងដូចជាធម្មជាតិណាច្បាប់ធម្មជាតិគ្រោះធម្មជាតិគ្រោះអាសន្នរោគណាអញ្ចឹងហើយទាំងអស់ហ្នឹងគឺវាស្តែមានការកំបាំងលាក់បាំងជាធម្មពលមួយដែលមានអ្នកបញ្ជាពីក្រោយបានន័យថាធម្មពលអាក្រក់និងធម្មពលល្អណាអញ្ចឹងធម្មពលទាំងពីរហ្នឹងកាលណាទីកន្លែងណាមានធម្មពលអាក្រក់ច្រើនអញ្ចឹងធម្មពលល្អនឹងត្រូវការសម្អាតណា សម្អាតនៃអាឥទ្ធិពលនឹងចេញណាដើម្បីឲ្យគេហៅអឺចរន្តនៃអឺអឺធម្មពលល្អនៃភពផែនដីយើងហ្នឹងគឺមានលំហូរឡើងវិញណាបានន័យថារបស់ដែលខូចខាតហើយវានឹងកកើតឡើងវិញណាអញ្ចឹងអឺនេះវាជាធម្មជាតិណាអឺហើយរឿងព្រះអង្គព្រះអឺវិស្ណុនេះគឺអត់ទាន់ចប់ទេណាហើយគឺជាសញ្ញាឲ្យយើងនឹងកាន់តែយល់ច្បាស់ពីប្រវត្តិដើមរបស់ខ្មែរយើងណាកាន់តែឲ្យយើងនឹកឃើញថាយើងមិនអាចភ្លេចមិនអាចត្រូវភ្លេចបានន័យថាជាគេហៅធាតឪពុកណាធាតឪពុកមានន័យថាអឺព្រះដែលតំណាងឲ្យអតិទេពណាអតិទេពដែលតំណាងឲ្យអឺតំណាងឲ្យភពផែនដីយើងណាអតិទេពដែលតំណាងឲ្យការកកើតណាអតិទេពដែលតំណាងឲ្យការរក្សាលោកនិងអតិទេពដែលតំណាងឲ្យការកម្ចាត់នៃធម្មពលនៃសភាវៈអាក្រក់ណាបើអត់មានអង្គទាំង3ទេភពផែនដីយើងមិនអាចគង់វង្សបានទេហើយក៏មិនអាចដើរទៅតាមកន្លងនៃធម្មជាតិដែរព្រោះចិត្តមនុស្សចិត្តដែលជាធម្មពលសភាវៈអាក្រក់ឬក៏គេហៅចិត្តជាបិសាចហ្នឹងពួកអសុរមានហ្នឹងគឺវាមានតាំងពីមិនទាន់កកើតនៃអឺសាសនាមកម្លេះណាគឺគេនិយាយបែបជាគេហៅថាជាធម្មពលអឺគេហៅថាបែបជាអឺបើសិនជាពីដើមវិញគេហៅថាដូចជាអឺមុនវិជ្ជាមួយណាឬក៏អឺដូចវេទមន្តអីមួយណាអញ្ចឹងហើយនៅក្នុងហ្នឹងយើងនៅពេលបច្ចុប្បន្នបែបវិទ្យាសាស្ត្រវាជាលក្ខណៈថាយើងគិតថាវាជាអបិយជំនឿខ្លាំងអីចឹងទៅក៏ពិតអបិយជំនឿពាក្យនេះណាអ្នកគ្រូចង់បដោតថាវាមានប្រស័យតាក់ទងជាមួយធម្មពលតែមួយមុខគត់ទេធម្មពលរបស់មនុស្សយើងអាចផ្សារភ្ជាប់បានណាជាមួយនឹងធម្មជាតិភាសាធម្មជាតិគឺគេមានភាសារបស់គេដូចគ្នាណាអញ្ចឹងហើយអឺអ្វីដែលយើងគិតថាយើងមើលមិនឃើញកុំថាអត់មានណាឥឡូវអ្នកគ្រូចង់បញ្ជាក់មកវិញតកតងនឹងធម្មជាតិចោះអ្នកគ្រូចង់និយាយតកតងជាមួយនឹងធម្មពលនៃធាតុ4ណាធាតុ4អឺអ្នកណាក៏គាត់ដឹងដែរឥឡូវណាតែព្រោះថាអឺពីជំនាន់ដូចថាយើងតំអឺវគ្គមុនណាដែលគាត់តំងើពីសង្គ្រាមគាត់អត់យល់រឿងគេហៅទឹកដីភ្លើងខ្យល់ទេមួយចំនួនធំអញ្ចឹងណាព្រោះដោយសារថាអឺបញ្ហាចំពោះមុខគឺតកតងនឹងការកសាងគ្រួសារអឺឬក៏ការរកស៊ីលក់ដូរអីផ្សេងផ្សេងដើម្បីចិញ្ចឹមជីវិតណាអញ្ចឹងអត់ទាន់ដូចថាត្រូវដល់ពេលវេលាដែលដូចថាជំរុំជំរះកាត់សេចក្តីល្អអាក្រក់សខ្មៅតកតងនឹងសាសនាទេអញ្ចឹងគេមានពេលរបស់គេអញ្ចឹងតែពេលវេលានេះគឺដល់ហើយណាអ្នកគ្រូចង់បញ្ជាក់ថាពេលវេលានេះគឺដល់ហើយណាអញ្ចឹងចូលអ្នកទាំងអស់គ្នាណាមាននៅធម្មពលព្រះសម្រាប់មកជួយការពារទ្រទ្រង់នៃការទប់ស្កាត់នៃធម្មពលអាក្រក់ដែលវានឹងអាចបញ្ជ្រាបបានហើយក៏វាមានកម្លាំងឥទ្ធិពលខ្លាំងដែរណាសភាវៈអាក្រក់នឹងយើងកុំមើលស្រាលណាព្រោះដោយសារថាមកខ្យល់របស់វានេះវាអាចបំផ្លាញអ្វីអ្វីទាំងអស់ណាអញ្ចឹងវាអាចវិជាឲ្យចិត្តមនុស្សនឹងកាចសាហាវកម្រិតណាយើងអាចវិនិច្ឆ័យនាពេលបច្ចុប្បន្នណាយើងអាចវិនិច្ឆ័យបានណាអឺអ្វីដែលកើតឡើងកន្លងមកនេះណាហើយឥឡូវនេះអឺឮព័ត៌មានថាផឹកមិញមួយសាទៀតណាគេអឺគេបង្វែរសាច់រឿងណាទៅថាខាងប៉ែកខាងអឺឥណ្ឌាណាខាងសាសនាហិណ្ឌូហ្នឹងទៅទៅធ្លាប់ធ្វើគេហៅអឺឲ្យបំគេហៅបំបែករូបសំណាករបស់ព្រះយេស៊ូវអញ្ចឹងទៅណាអញ្ចឹងនឹងហើយណាអ្នកគ្រូចង់និយាយថាអឺបង្វែរនេះវាមុននឹងកើតដល់សង្គ្រាមសាសនា គឺមានអ្នកបង្កើតអញ្ចឹងអ្នកបង្កើតរឿងនឹងចេញអញ្ចឹងឡៃហ្នឹងចំណុចហ្នឹងគឺយើងចាប់ផ្ដើមណាចាប់ផ្ដើមចូលមកដល់ហើយណាអឺសង្គ្រាមមនុស្សជាមួយនឹងសង្គ្រាមសាសនាគឺវានឹងដើរទៅបន្តគ្នាណាបានន័យថាវានឹងមានការតាក់ទងគ្នាដូចគ្នាបានន័យថាបើសាសនាយើងអត់មានការបង្រួមគ្នាមនុស្សនឹងកាន់តែមានកតិមានះមានចិត្តចង់ឈ្នះណាអញ្ចឹងហើយជាហេតុផលដែលពុទ្ធទំនាយការដែលគាត់ត្រង់គាត់បានបង្ហើបប្រាប់ណាថានឹងមាននៅសាសនារួមមួយណាគឺគោរពតែសាសនាមួយទេអ្នកគ្រូចង់បង្ហាញកន្លែងហ្នឹងសាសនាហ្នឹងគឺតាក់ទងជាមួយនឹងធម្មជាតិហ្នឹងហើយពួកសាសនាដែលតាក់ទងជាមួយធម្មជាតិគឺអត់មានអ្នកណាប្រកែកបានទេណាព្រោះអាចបញ្យលបាននេះដល់ចំណុចនេះគឺមានការឆ្លងកាត់មកហើយអាចមើលឃើញហើយទាំងវិជាសាស្ត្រក៏ដើរទៅតាមគេហៅថាកន្លងនៃអឺគេហៅធម្មពលដែរណាកន្លងនៃគេហៅសញ្ញាផ្ដល់ឲ្យជាតម្រុយរបស់សាសនាដែរដូចជាការស្រាយនៃគេហៅអឺពុទ្ធទំនាយស្រាយនៃគេហៅអឺនៃគេហៅពាក្យពាក្យបរមរានតាក់តងជាមួយឃ្លីខ្លងអីផ្សេងផ្សេងដែរឬក៏អឺគេហៅព្រឹត្តិការណ៍ដែលតាក់ទងនាពេលអនាគតណាហេតុអីបានមនុស្សបុរាណគាត់មើលដឹងហើយគាត់ចាទុកឬក៏គាត់អឺអឺទុកជាសារសំលេងសម្រាប់ឲ្យកូនចៅអឺទៀងផ្ទាត់ហើយនឹងត្រង់ត្រាប់ហើយនឹងអឺនឹងអាចពេលខ្លះគួរជៀសវាងបង្ការណាអឺនៅបញ្ហា1 2 3ណាវានឹងអាចកើតឡើងពីដើមគឺគាត់មានការផ្សារភ្ជាប់ជាមួយនឹងធម្មជាតិខ្លាំងណាអញ្ចឹងហើយចិត្តរបស់គាត់ពេលដែលមានគេហៅគ្រូអាចារ្យដែលគាត់ខាងផ្នែកលទ្ធិសាសនាបញ្យលគឺគាត់ឆាប់ជ្រាបជ្រួយជ្រាបគាត់អាចយល់ស្វែងយល់បានណាអ្នកគ្រូនិយាយពីបរមបុរាណណាតែបើថាចំនួនពីការដែលយើងជួបនៅបញ្ហាសង្គ្រាមរ៉ាំរ៉ៃអីមួយរយៈ50ឆ្នាំមកណាគឺយើងចាប់ដើមរៀងអឺគេហៅថាឃ្លាតចាកចេញពីធម្មពលគេហៅរបស់នៃអឺសាសនាតកតងជាមួយនឹងព្រះអតិទេពណាហើយព្រះអតិទេពនេះគឺជាអ្នកបំពេញនៅបំណងប្រាថ្នារបស់មនុស្សលោកយើងណាដូចថាអឺយើងចង់បានអីយើងអាចសុំគាត់បានណាសុំដោយសេចក្តីល្អណាអឺហើយបើយើងសុំនៃសេចក្តីមិនល្អនៃការលោភលន់អានឹងគឺឈានណាឈានចូលដល់កម្លាំងអតិទេពដែលតាក់តងនឹងអតិទេពនៃធម្មពលអាក្រក់ណាប្រយ័ត្នពីរហ្នឹងណាតែមានល្អគឺមានអាក្រក់ហើយអញ្ចឹងហើយបានអ្នកគ្រូថាពេលដែលយើងអាចបែងចែកបានលុះត្រាតែយើងហ្នឹងស្គាល់ពីធម្មពលខ្លួនយើងឲ្យច្បាស់ណាជាធម្មពលទាំង7ហ្នឹងសម្រាប់ការពារខ្លួនយើងណាគឺជាពន្លឺនៃគេហៅបញ្ញាឲ្យយើងឆ្លោះបញ្ចាំងថាតើទង្វើរបស់យើងសកម្មភាពរបស់យើងដែលត្រូវធ្វើហ្នឹងគឺធ្វើទៅល្អឬក៏មិនល្អណាដើម្បីជៀសនៃអាគេហៅផលកម្មផលបាបហ្នឹងណាអញ្ចឹងក្នុងជំហាននេះគឺឈានទៅដល់នៃគេហៅពុទ្ធទំនាយឬក៏គេហៅថាសាសនាព្រះពុទ្ធដូចគ្នាណាព្រះពុទ្ធគឺតំណាងឲ្យធាតុជាម្ដាយណាអប់រំកូនណាឲ្យកូនអឺចេះទម្លាក់ចិត្តខ្លះណាអឺឲ្យកូនចេះលះបង់នៃសេចក្តីលោភលន់ណាតែមិនមែនឲ្យយើងដូចថាដើរទៅថាលះបង់អ្វីអ្វីគ្រប់បែបយ៉ាងទាំងខ្លួនឯងទេអឺអញ្ចឹងបានព្រះអង្គបានបញ្ជាក់ឲ្យថាកុំតន់អាជឿអ្វីដែលលោកអឺព្រះអង្គមានពុទ្ធកាយកមកវិភាគខ្លួនឯងហើយណាហើយឆ្លោះបញ្ចាំងនៃធម្មជាតិនៃចិត្តខ្លួនឯងឲ្យច្បាស់ណាមុននឹងធ្វើអ្វីមួយព្រោះដោយសារថាធម្មពលនៃអឺមនុស្សម្នាក់ម្នាក់ក៏កើតមកគឺអត់ដូចគ្នាទេហើយក៏មានការភ្ជាប់ជាមួយនឹងធម្មពលនៃ ទឹកដីភ្លើងខ្យល់ដែរណាអញ្ចឹងតកតងជាមួយនឹងធម្មពលធាតុទាំង4ហ្នឹងវាដើរតួនាទីសំខាន់ណាក្នុងការបង្កើតភពផែនដីយើងនេះហើយនៅក្នុងភពផែនដីយើងនេះគឺមានការទ្រទ្រង់ណាពិភពខាងក្រៅអញ្ចឹងយើងនៅចំណុចណាមួយនៅទីតាំងភពផែនដីនេះយើងគិតថាឃើញតែមួយរង្វង់នឹងទេណាអញ្ចឹងយើងមើលថាតើផែនដីមួយធំប៉ុណ្ណាហើយចុះនៅក្រៅផែនដីទៀតតើមានទំហំប៉ុណ្ណាដែលយើងច្រើនតែនិយាយពាក្យថាចក្រវាលហ្នឹងណាវាជាលំហមួយណាអញ្ចឹងហើយនៅក្រៅនៃគេហៅរង្វង់ផែនដីរបស់យើង គឺមានភព9ដែលមានឥទ្ធិពលមកលើផែនដីយើងណាហើយក៏ជាក្បួនដែលគេយកមកប្រើណាមិនថាក្បួនបុរាណខ្មែរយើងក្បួននៅខាងផ្នែកគេហៅសាសនាណាអតិទេពក្តីណាក្បួននៃវិជាហុងស៊ុយក្តីសិតតែមានការពាក់ព័ន្ធផ្សារភ្ជាប់ជាមួយនឹងធម្មជាតិអញ្ចឹងសម័យកាលនេះណាគឺឲ្យយើងបានភ្ជាប់ជាមួយនឹងធម្មពលធម្មជាតិពិតណាជាពេលវេលាអ្នកដែលគាត់មើលឃើញនៃចំណុចហ្នឹងគឺគាត់អាចជាពេលវេលាសម្រាប់ដោះខាត់កែលម្អខ្លួនគាត់ណាវាមានយើងគិតថានិយាយអ្នកគ្រូនិយាយមកអាចរៀងទលំទលាយតែបើយើងបកមកមើលទៅលើគេហៅស្ថានភាពជាក់ស្ដែងឬក៏ការរស់នៅប្រចាំថ្ងៃរបស់យើងណាបើសិនជាយើងអត់មានការដោះខាត់នៃចិត្តរបស់យើងទេយើងនឹងវង្វេងនៅក្នុងភពយើងបានន័យថាភពបច្ចុប្បន្ននេះណាហើយអ្វីដែលអ្នកគ្រូចង់និយាយបានន័យថាការងារលក់ដូរការងារធ្វើប្រកបអាជីវកម្មរបស់យើងឬក៏សេចក្តីប្រាថ្នារបស់យើងនៅតែធ្វើដដែលទេណាគ្រាន់តែថាយើងលៃពេលវេលាសម្រាប់យកមកសិក្សាស្វែងយល់ឲ្យស៊ីជម្រៅលើសពីអ្វីដែលយើងឃើញផ្ទាល់នឹងភ្នែកណាវាជាជំនួយផងក្នុងការឲ្យយើងចេះរីករាយណានៃគេហៅបច្ចុប្បន្នភាពស្ថានភាពទូក្នុងកម្រិតណាក៏ដោយណាយើងចេះផ្សំចេះផ្សំនៃអឺអឺរូបកាយចិត្តវិញ្ញាណយើងជាមួយនឹងធម្មជាតិណាអញ្ចឹងហើយវាគឺជាការបន្ធូរនៃអាភាពតានតឹងបន្ធូរនៃគេហៅចំណងណាចំណងនៃកម្មរបស់យើងបន្ធូរនៃសម្ពាធផ្លូវចិត្តនិងសម្ពាធការងាររបស់យើងណាហើយគឺវានឹងផ្លាស់នៃធម្មពលល្អមកឲ្យយើងវិញអញ្ចឹងសរុបរួមទៅអ្នកគ្រូបញ្ជាក់ហ្នឹងអាចយល់ហើយថាវាមានប្រស្រ័យតាក់ទងអត់ក្នុងជីវិតប្រចាំថ្ងៃរបស់យើងក្នុងកិច្ចការងាររបស់យើងក្នុងការដើរគោលដៅក្នុងការដើរឆ្ពោះទៅមុខនេះណាហើយវាដូចជាគេហៅថ្នាំទេពមួយអញ្ចឹងណាហើយអញ្ចឹងហើយអ្នកដែលគាត់ជឿទៅលើសាសនាហើយគាត់ស្វែងយល់បន្ថែមទៅលើការវេលាណាព្រោះវេលាសម័យកាលគឺមានតែងតែមានការផ្លាស់ប្ដូរណាអញ្ចឹងអ្នកគ្រូចង់បញ្ជាក់កន្លែងហ្នឹងហើយលទ្ធិសាសនាហ្នឹងណាបើដាក់តាមនៅក្បួនតម្រាពីដើមគឺគេហៅថាណាក្បួនវិជាគម្ពីរឥតអក្សរណាគឺមានណានៅជំនាន់សម័យកាលព្រះបាទជ័យវរ្ម័នទី1ទី2មកណាអួយក៏ជំនាន់គាត់នឹងអត់មានទូរស័ព្ទអីដូចយើងទេណាអញ្ចឹងអត់មានទូរស័ព្ទអត់មាន Wi-Fi អីប្រើទេអញ្ចឹងគេប្រើដោយធម្មពលគេប្រើធម្មពលណាដោយការផ្សារភ្ជាប់ជាមួយនឹងក្បួនវិជាណាក្បួនវិជាគឺហៅភាសារបស់ព្រះឬក៏ភាសារបស់ធម្មជាតិនឹងយកមកតភ្ជាប់ក្នុងការមើលឲ្យធ្លុះឬក៏មើលឲ្យដឹងពីជំហានរបស់គាត់ដែលត្រូវគ្រប់គ្រងដោះស្រាយបញ្ហាឬក៏បញ្ហាដែលត្រូវជួបក៏ត្រូវដែរមិនអាចគេចរួចក៏គាត់ដឹងត្រូវតែឆ្លងដែរណាអញ្ចឹងហើយនៅក្នុងហ្នឹងគឺគេហៅថាក្បួនកម្ពីឥតអក្សរហ្នឹងណាគឺជាបាលីហ្នឹងហើយបាលីដែរ តកតងជាមួយនឹងភាសាបាលីរបស់ធម្មជាតិអឺដែលគេដាក់តំណាងឲ្យថាអឺព្រះម៉ែណាព្រះម៉ែបើយើងនិយាយថាព្រះម៉ែធរណីវារៀងទលំទលាយហើយគួរឲ្យជាទីគោរពអឺកពិតគឺជាធាតុដីមែនទេយើងជន់រាល់ថ្ងៃអញ្ចឹងព្រះម៉ែធរណីគឺជាអ្នកត្រណាត្រនៃធាតុរបស់យើងត្រនៃរូបរាងកាយរបស់យើងបើយើងនិយាយពីតាមនៃធម្មពលជំនឿណាហើយអឺតកតងជាមួយនឹងអឺសំណួរប្រចាំបច្ចុប្បន្នណាហើយនឹងចាប់ដើមបើកកកាយបានន័យថាម្ដងបន្តិចម្ដងបន្តិចទៅតាមពេលវេលាហើយអ្នកមាននិស័យគាត់នឹងអាចស្វែងយល់បានហើយគាត់ក៏ទទួលបានអារម្មណ៍មួយថាអឺនៅលើលោកលើយើងហ្នឹងវាមិនមែនតែធំរឿងពេលបច្ចុប្បន្នដែលយើងជាប់កកស្ទះហ្នឹងបញ្ហាអីហ្នឹងយើងយកមកទុកធ្វើជារឿងធំណានៅមានច្រើនទៀតដែលជាគេហៅផ្ទាំងស្នីអឺផ្ទាំងទស្សនីយភាពដ៏ស្រស់ស្អាតណាតកតងនៅពីក្រោយនៃអឺគេហៅធម្មពលល្អទាំងអស់ហ្នឹងណាអញ្ចឹងដូចរាល់ថ្ងៃណាអ្នកវិទ្យាសាស្ត្រអឺបើសិនជាអ្នកដែលគាត់អឺរៀនខាងចំណេះដឹងទូទៅឬក៏ចូលចិត្តខាងផ្នែកវិទ្យាសាស្ត្រអីណាហើយអ្នកគ្រូចូលចិត្តនិយាយជាមួយនឹងការផ្សារភ្ជាប់ជាមួយវិទ្យាសាស្ត្រដែរព្រោះដោយសារថាវិទ្យាសាស្ត្រគឺព្យាយាមរកនៃផុសតាងអំណះអំណាងសម្រាប់ឲ្យមនុស្សគាត់ជឿណាចុះបើសិនជាវិទ្យាសាស្ត្រហ្នឹងគាត់អឺបានសាកល្បងនៃការតភ្ជាប់ធម្មពលហើយហើយគាត់ដឹងហើយគាត់អត់ដឹងបបកស្រាយយ៉ាងម៉េចគាត់ប្រកាសជាស្វែងស្វែងរកស្វែងរកផុសតាងនឹងអឺតនអ្នកគ្រូនិយាយអញ្ចឹងដូចជាអឺមានអឺអ្នកខ្លះគាត់អឺតាមស្វែងរកនៃគេហៅប្រធានបទតកតងថាតាសាសនាគាត់និយាយថាតាឋានសួគ៌ឬក៏ឋាននរកនឹងមានពិតមែនអត់ធ្លាប់មានអ្នកលឺអត់ពាក្យហ្នឹងណាហើយអឺអ្នកគ្រូចង់ចង់បង្ហាញនៃតាមធម្មពលណាដែលគាត់ចង្អុលបង្ហាញណាគាត់ថាលក្ខណៈថាទៅរករបៀបថាឋានសួគ៌ឬក៏ឋាននរកដល់ណាទៀតបើនៅក្បែរឃ្លីអីហ្នឹងមានន័យថាម៉េចគាត់ចង់បង្ហាញថាម៉េចគាត់ខំទៅរកនៃគេហៅសម្បកខាងក្រៅវាជារូបលិចរូបរាងមកតែអ្វីដែលអឺគេបង្ហាញនោះវាធម្មពលវាស្ថិតនៅក្នុងធម្មពលដែលអត់មានតន់ជាកសាងទៅជារូបភាពទេណាឋានណាគឺជាឋានឋាននរកឬក៏ឋានសួគ៌នឹងហើយឬក៏គេហៅថាទេវតាក៏នៅក្នុងចិត្តយើងហើយឬក៏គេហៅបីសាចក៏នៅក្នុងចិត្តយើងណាអញ្ចឹងស្រាយណាស្រាយនៃចម្ងល់នៃប្រស្នារបស់ធម្មពលឲ្យចេញណាហើយតកតងជាមួយនឹងពាក្យថាទេវតាដូចអ្នកគ្រូនិយាយដែរគឺតំណាងណាឲ្យធម្មពលល្អចឹងយើងប្រើពាក្យថាទេវតាយើងដឹងថាអូពាក្យថាទេវតាអឺគឺជាអ្នកដែលគាត់ជួយសង្គ្រោះចូលចិត្តយកអាសាណាបានគាត់អាចបានជាធម្មពលល្អណាអញ្ចឹងហើយអឺបើសិនជាយើងនិយាយតាមធម៌វិញណាតាមធម៌ព្រះសម្មាសម្ពុទ្ធវិញអឺគាត់ក៏ទ្រង់ក៏បានសម្ដែងដែរថាអឺទេវតាគឺកើតចេញពីមនុស្សអញ្ចឹងណាអញ្ចឹងវាមានការវិលអឺវិលជុំនេះគេហៅការវត្តនៃការវត្តដាក់ហ្នឹងហើយហើយអឺហេតុការដែលកើតឡើងនេះគឺវាឈានចូលដល់វត្តដាក់ណាវត្តដាក់បានន័យថាអឺគឺយើងចាប់ដើមទាញយកគេហៅទំនាយពុទ្ធទំនាយឬក៏ការចារនៅនៅផ្ទាំងសិលានៅប្រាសាទណាបានន័យថាការចំនួនដែលមិនទាន់កកើតមនុស្សហ្នឹងប្រកាសជាមានគេហៅពពួកភីវៈអ្វីហើយណាភីវៈអឺដូចថាភីវៈរូបទេវតាឬក៏ភីវៈបិសាចឬក៏ភីវៈនៃអំណាចយៈអីចឹងទៅណាអញ្ចឹងអឺនៅពេលដែលអឺបុព្វបុរសយើងណាអឺចំនួនព្រះបាទជ័យវរ្ម័នអីហ្នឹងគឺគាត់មានការអឺគេហៅស្មឹងស្មាតមើលទៅដល់នៃធម្មពលខាងក្នុងមើលធ្លុះពីអតីតកាលហើយគាត់មើលអាចមើលធ្លុះទៅដល់អនាគតកាលណាដែលគាត់អាចវាស់ដឹងគាត់អាចមានគេហៅ គ្រូដែលចង្អុលបង្ហាញណាអញ្ចឹងហើយគ្រូហ្នឹងគឺជាអ្វីណាគឺជាធម្មពលដែលបង្កើតទៅជារូបហ្នឹងណាគឺជាធម្មពលនៃអឺចក្រវាលណាដែលគេហៅតម្រង់ចិត្តគាត់បំភ្លឺនៃធម្មពលគាត់ឲ្យគាត់អាចមើលឃើញនៅរូបគេហៅរូបនៃនៃការសូនរូបរបស់គាត់ណានិមិត្តគេហៅនិមិត្តណារូបនិមិត្តរបស់គាត់អញ្ចឹងហើយហ្នឹងហើយបានអាចមាននៃគេហៅសញ្ញាឬក៏តម្រុយសម្រាប់កូនចៅជំនាន់ក្រោយណាអញ្ចឹងអ្វីដែលគាត់ចង់ប្រាប់នៅពេលនេះណាគឺសូមឲ្យមានធម្មពលទេវតាថែរក្សាណាព្រោះបញ្ហានៃអត្តពលអាក្រក់វាកំពុងសាយភាយខ្លាំងនៅលើដែនផែនដីភពផែនដីណានៅលើភពផែនដីយើងនេះហើយណាអឺធម្មពលអាក្រក់ហ្នឹងតាក់តងដូចជាធម្មពលដែលគាត់បែកចេញពីរូបរបស់គាត់ណានៅគេហៅទៅលើលំហនៅកន្លែងណាឬក៏គេហៅធម្មពលនៃគំនុំគុំគួនហ្នឹងគឺវានៅនឹងវាអត់ទៅណាទេណាធម្មពលហ្នឹងគឺវាអត់ទៅណាទេអញ្ចឹងហើយវាតែងទៅទុំតោងនៃគេហៅសម្បកនៃគេហៅមនុស្សណាដែលគាត់មានធម្មពលចិត្តខ្សោយណាគឺគាត់ត្រូវការជាជំរករបស់គេណាបានន័យអញ្ចឹងណាធម្មពលអាក្រក់ហ្នឹងណាអញ្ចឹងបើយើងអត់មានធម្មពលព្រះការពារទេបញ្ហាធ្ងន់ហ្នឹងគឺយើងនឹងជួបណាយើងនឹងមានបញ្ហាអ្វីមួយនៅពេលវេលាដែលរិស័យយើងមិនល្អណានៅក្នុងហ្នឹងគឺវាមានគេហៅសញ្ញាបែបហ្នឹងណាបើអ្នកគាត់អត់យល់គាត់មកស្ដាប់ក្នុងការបញ្យល់របស់អ្នកគ្រូក៏គាត់អាចរៀងដូចថាភ្លឺឬក៏មានអារម្មណ៍ថាមួយថាទទួលបានអឺការការពារអីអ្វីមួយដែលធ្វើឲ្យគាត់ហ្នឹងចាប់ផ្ដើមមានជំនឿណាសម្រាប់ការពារខ្លួនយើងណាហើយយើងចង់ធ្វើប្រកបកិច្ចការងាររបស់យើងអីក៏វាមានធម៌ពលខាងក្នុងហ្នឹងជួយដែរក៏មានធម៌ពលហ្នឹងជួយដែរបានន័យថាដូចយើងមានគេហៅគេហៅមនុស្សដែលគាត់មានសាច់ដុំអញ្ចឹងបានន័យថាគាត់មិនមែនមានតែរូបរបស់គាត់មួយទេគឺគាត់មានធម៌ពលសម្រាប់រុញឲ្យគាត់នឹងឆ្លងផុតគ្រោះភ័យទាំងឡាយទាំងពួងរបស់គាត់ហ្នឹងជាធម៌ពលព្រះណាជាធម៌ពលដែលជួយតាមថែអាសាគាត់ណាហើយអ្នកគ្រូចង់ជាក់កន្លែងថាតាក់តងនឹងគេហៅកម្ពីគេហៅក្បួនកម្ពីឥតអសរណាពីជំនាន់ដើមហ្នឹងណាហើយរឿងហ្នឹងយើងគួរតែយកមកវិភាគមើលទៅណាហើយព្រោះដោយសារមានការចងក្រងដែរគេហៅថាកម្ពីត្រៃវេទហ្នឹងណាហើយក្នុងរឿងគេហៅទេវកថាក៏មានការពាក់ព័ន្ធដែរជាមួយនឹងអង្គអតិទេពណាដែលរក្សានៃគេហៅកម្ពីត្រៃវេទគឺមានន័យថាជាកម្ពីឥតអសរហ្នឹងគឺតកតងនឹងភពឋាន3ណាភពឋានទាំង3អញ្ចឹងនៅក្នុងហ្នឹងដល់ពេលវេលាការដែលត្រូវបើកនៃកម្ពីត្រៃវេទហ្នឹងណាអញ្ចឹងអ្នកណាគាត់អាចគេហៅទទួលបាននៅពន្លឺនៃកម្ពីហ្នឹងគឺគាត់នឹងឆ្លងផុតណាគាត់នឹងឆ្លងផុតមិនសុកសុកនៅមានមានបញ្ហាកើតឡើងដោយចៃដន្យទេដូចជាអតិទេពដែលជាព្រះនរាយនេះណាគឺគាត់ដាស់នៃអារម្មណ៍របស់យើងស្មារតីរបស់យើងណាអ្នកដែលគាត់ភ្លេចណានឹងហើយបើយើងនិយាយទៅណាផ្នែកខាងអតិទេពនៃសាសនាហិណ្ឌូនឹងគឺស្មើប្រៀបដូចជាគេហៅបុព្វបុរសនេះគឺគាត់គោរពស្មើនឹងឪពុកណាហើយព្រះសម្មាសម្ពុទ្ធគឺគោរពស្មើនឹងម្ដាយណាហើយទាំងពីរនៃគេហៅសាសនាទាំងពីរនេះគឺតំណាងឲ្យសូរិយចន្ទ្រាមានន័យថាតំណាងឲ្យព្រះអាទិត្យនៃការកកើតនៃ ជាតិសាសន៍មនុស្សយើងណាជាពិសេសគឺជាតិសាសន៍នៃអាណាចក្រខ្មែរណាហើយនឹងព្រះសម្មាសម្ពុទ្ធតំណាងឲ្យចន្ទ្រាណាគឺជាពេលវេលាដែរសម្រាប់ពេលវេលាដែរគឺជាពន្លឺដែរស្រទន់ណាក្នុងការឲ្យយើងមាននៅសេចក្តីអឺអឺគេហៅសេចក្តីមេត្តាហ្នឹងណាអញ្ចឹងពីព្រះអង្គហ្នឹងនៃអតិទេពនិងព្រះសម្មាសម្ពុទ្ធគឺយើងគួរតែគោរពទាំងពីរណាយើងគោរពទាំងពីរណាយើងកុំបោះបង់មួយណាចោលហើយគោរពដោយជំនឿបរិសុទ្ធណាគោរពដោយបញ្ញារបស់យើងគិតថាយើងជឿចាំយើងគោរពទៅណាកុំប្រមាទណាអ្នកគ្រូបញ្ជាក់កុំប្រមាទអីណាយើងអត់ឃើញអស់យើងអត់ស្គាល់អស់ទេយើងមនុស្សយើងមិនមែនតែខ្លួនយើងមួយទេណាយើងគិតណាហើយសំបីតាផែនដីយើងក៏មិនមែនមានតែមួយដែរគឺមានភពផ្សេងផ្សេងយើងយកមកវិភាគបែបហ្នឹងណាអញ្ចឹងកុំគិតថាយើងហ្នឹងដឹងអ្វីគ្រប់យ៉ាងទាំងអស់កុំគិតថាខ្លួនយើងអ្វីដែលយើងមើលមិនឃើញនោះគឺអត់មានណាគឺជាធម៌ពលរបស់ព្រះហើយតកតងជាមួយបើសិនជាអ្នកគាត់ជឿក៏ជឿអ្នកមិនជឿក៏ហើយទៅណាអ្នកគ្រូចង់បញ្ជាក់ថាអឺប្រទេសទី2ឬក៏ប្រទេសសៀមហ្នឹងមានបញ្ហាហ្នឹងវាពាក់ព័ន្ធជាមួយនឹងការស្រាយនៃគេហៅមុនវិជាស្រាយនៅមុនវិជាដែលជាប់ចំណងកន្លងមកណាហើយបើសិនជាយើងជឿទៅលើធម៌ពលព្រះយើងគួរដឹងហើយថាគេយកគម្ពីររបស់យើងប្រមាណទៅខ្លះណាហើយគម្ពីរត្រៃវេទហ្នឹងគឺជាគម្ពីរដែលជួយណាជួយឲ្យប្រទេសជាតិបានន័យថាក្នុងផ្លូវខាងធម្មពលណាអ្នកគ្រូនិយាយខាងផ្លូវខាងធម្មពលជួយឲ្យប្រទេសជាតិមានភាពថ្កុំថ្កើងណានៅផ្នែកនៃស្មារតីសតិបញ្ញាណាជួយឲ្យប្រទេសជាតិមានគេហៅមុខមាត់កិត្តិយសណាគឺការរីកចម្រើនហ្នឹងហើយអញ្ចឹងមិនមែនមានពាក្យដំណាថាគេព្យាយាមយករបស់យើងទេហើយស្លាកស្នាមបន្សល់មកពីបរមបុរាណមកក៏មានគ្រប់ទិសទីដែរនៅកន្លែងប្រាសាទរបស់យើងនីមួយៗអញ្ចឹងសិតតែមានន័យគេហៅថាអឺវេទមន្តណាវេទមន្តនៅក្នុងហ្នឹងណាវេទមន្តហ្នឹងអ្នកគ្រូចង់បញ្ជាក់ថាវានៅក្នុងពាក្យថាបច្ចុប្បន្នបើយើងប្រើពាក្យស្រួលស្ដាប់ជាធម្មពលហើយតកតងជាមួយនឹងការវេលាហ្នឹងបើសិនជាយើងអ្នកដែលគាត់គោរពជាមួយសាសនាហិណ្ឌូដូចជាឮពាក្យចចាមអារាមថាព្រះគោព្រះកែវណាព្រះគោព្រះកែវហ្នឹងគឺសិតតែជាអវតារណាសិតតែជាអវតាររបស់ព្រះវិស្ណុឯងអញ្ចឹងបើសិនជាកាលណាដែលរូបព្រះអង្គរូបព្រះវិស្ណុកំពុងតែមានគេហៅថាសញ្ញាឲ្យឃើញអញ្ចឹងណាមានន័យថាព្រះអង្គចង់បញ្ជាក់ឲ្យយើងឃើញណាថាប្រទេសយើងជួបការលំបាកបន្តិចមែនតែនៅពេលដែលយើងឆ្លងផុតនៅកិច្ចការងារមួយហ្នឹងអ្វីគ្រប់យ៉ាងវានឹងល្អប្រសើរឡើងវិញណាគ្រាន់តែថារៀងកំសត់បន្តិចអញ្ចឹងទៅណាហើយធម្មពលដែលគេចងចំណងកន្លងមកណានៅខាងគេហៅប្រទេសទី2នោះគឺបានស្រាយហើយណាអញ្ចឹងបានមានការអង្គុះអង្គើគ្រប់ទិសទីណាទាំងផ្ទៃក្នុងរបស់គេណាហើយតាក់តងនឹងបញ្ហាហ្នឹងយើងងាកមកមើលថាអ្វីដែលជាសារៈសំខាន់បច្ចុប្បន្នណាយើងត្រូវធ្វើណាគឺយើងត្រូវរៀនរស់នៃជាមួយនឹងធម៌ពលល្អណារៀនស្គាល់ពីធម៌ពលរបស់ខ្លួនឯងឲ្យបានច្រើនណា ចាហើយអឺអញ្ចឹងបើសិនជាថាអ្នកណាដែលគាត់មាននិស្ស័យណាស្ដាប់តនអ្វីដែលអ្នកគ្រូបញ្ជាក់ណាអាចផ្សារភ្ជាប់ជាមួយនឹងធម្មពលព្រះធម្មពលទេវតាណាជាមួយនឹងគ្រឿងវត្ថុមង្គលទាំងឡាយរបស់ខាងអ្នកគ្រូបានណាបើសិនជាយល់ថាពេលដែលយើងទទួលយកទៅហើយយើងមានអារម្មណ៍ថាចិត្តយើងត្រជាក់ណាចិត្តយើងសប្បាយរីករាយជាងមុនណាទទួលបាននៃគេហៅរឿងល្អល្អចូលមកក្នុងវាសនារបស់យើងអាចភ្ជាប់ជានិស្ស័យជាមួយខាងអ្នកគ្រូបានហើយដូចនេះអ្នកគ្រូចង់បញ្ជាក់បង្ហាញបន្តិចណាមុនយើងបន្តនៃសាច់រឿងទៀតដូចរូបព្រះអង្គណារូបទេវតានេះគឺតំណាងឲ្យទ្របលៀបសំណាងអញ្ចឹងអង្គដូចគ្នាប៉ុន្តែអង្គទ្របសំណាងក៏គាត់មានជាមួយនឹងអង្គអឺអង្គក្មេងទូចទូចណាទេវតាទូចទូចណាគឺទៅតាមនិស្ស័យរបស់បុគ្គលដែលគាត់ស្រឡាញ់យើងអាចដាក់តាមកបោបសម្រាប់យើងសុំលៀបសុំជ័យពីធម្មពលណាធម្មពលអង្គទេវតាទ្របឲ្យយើងហ្នឹងមានសំណាងល្អណាទទួលបានលៀបសំណាងក្នុងកិច្ចការងារយើងប្រាថ្នាណាពេលយើងប្រាថ្នាហើយណាបើសិនជាកាលណាយើងដាក់ចិត្តផ្ដោតចិត្តជាមួយនឹងអង្គទ្របហើយនឹងមានធម្មពលជំរុញពីខាងក្នុងក្នុងការងាររបស់យើងយើងដឹងថាយើងត្រូវដើរទៅគេហៅរបៀបកិច្ចការយើងបែបណាណាគាត់នឹងបង្ហាញហើយដល់ពេលដែលយើងធ្វើទៅអាចនឹងមានការឆ្គាំឆ្គងខុសឆ្គងអីនៅក្នុងកិច្ចការងារយើងហ្នឹងក៏ឲ្យសញ្ញាឲ្យយើងដែរនឹងគឺជាការផ្សារភ្ជាប់ណាជាមួយនឹងធម្មពលព្រះណាធម្មពលព្រះដែលធម្មពលខាងក្នុងលោកបានឲ្យអ្នកគ្រូបានមកផ្សាយនៃធម្មពលទាំងអស់ហ្នឹងណាឲ្យអ្នកដែលគាត់មាននិស្ស័យណាតននៃគេហៅព្រះអ្នកមានបុណ្យណានាពេលបច្ចុប្បន្នហ្នឹងនាពេលអនាគតណាសូមឲ្យដូចមាត់អ្នកគ្រូទៅណាឲ្យមានព្រះអ្នកមានបុណ្យនាពេលបច្ចុប្បន្នណាអញ្ចឹងមនុស្សលោកយើងហ្នឹងក៏មានសុខសន្តិភាពច្រើនណាមានភាពគេហៅចេះស្រឡាញ់មានក្តីមេត្តាច្រើនណាហើយអញ្ចឹងក៏យើងជួបសុខទាំងអស់គ្នាដែរនេះហើយតកតងជាមួយនឹងយ័ន្តនេះសម្រាប់ទីថាយើងដាក់ជាមួយក្នុងកាបូបដែរយ័ន្តលុយលានណាលុយដុល្លារអញ្ចឹងបច្ចុប្បន្នហ្នឹងគឺយើងមាននៅចាយជាលុយដុល្លារលុយដែលហូរចូលពីខាងក្រៅប្រទេសមកណាសូមឲ្យហូរចូលមកណាក្នុងកាបូបយើងឲ្យពេញពេញលៀបសំណាងណាមិនថាជាលុយកាក់ឯជាទ្រព្យសម្បត្តិអីដូចជាផ្ទះថ្មីឬក៏ដីឬក៏ទ្រព្យណាដែលយើងជាក្តីប្រាថ្នារបស់យើងណាយើងតាំងចិត្តប្រាថ្នាហើយយើងទៅអនុវត្តក្នុងការងាររបស់យើងដើម្បីស្រូបនឹងធម្មពលក្នុងការជួយជ្រោមជ្រែងពីទេវតាផងណាហើយនឹងពីព្រះគេហៅព្រះនៃចក្រវាលនេះផងណាគឺព្រះអាទិទេពហ្នឹងណាអញ្ចឹងហើយតកតងជាមួយនឹងយ័ន្តជាមួយនឹងលោកតាទ្រព្យនេះបើសិនជាថាបងប្អូនពុកម៉ែគាត់ជាវណានឹងក្នុងមួយស្លឹកនេះលោកតាទ្រព្យគឺអ្នកគ្រូដាក់ជាវ25ណាបូកជាមួយនឹងយ័ន្តលុយលានគឺមានការបើកពន្លឺនៃធម្មពលព្រះរួចរាល់ណាក្នុងការផ្សារភ្ជាប់យកទៅគឺមានធម្មពលល្អជួយគ្រប់គ្រងក្នុងកិច្ចការងាររកស៊ីណាឲ្យយើងមានគេហៅរិទ្ធីអនុភាពណាអញ្ចឹងហើយអឺ3ពីរមុខនេះគឺអ្នកគ្រូដាក់ជាវ35ដុល្លារណា10ដុល្លារ25 35ណាបើសិនជាចង់ជាវនៃយ័ន្តសម្រាប់យកទៅយកលៀបយកជ័យណាហើយក៏ជាការការពារណានៃគេហៅធម្មពលមិនល្អដែលយើងមានការជាប់ស្ទះនៃចរន្តលុយកាក់របស់យើងណាអញ្ចឹងហើយយើងអាចបើកនៃធម្មពលរបស់យើងត្រឡប់មកវិញណាកុំឲ្យវាមានអត្តពលមកលើសម្បករូបរបស់យើងហើយបើសិនជាថាអឺអឺយល់ល្អយើងអាចគេហៅប្រើជាមួយនឹងទឹកអប់អ្នកគ្រូណាសម្រាប់យើងបំពេញគេហៅពលឺនៃពលឺរិស័យរបស់យើងប្រចាំថ្ងៃយើង ចេញទៅធ្វើការឬក៏យើងរៀបបើកកន្លែងកន្លែងបើករកស៊ីមុខរបរយើងរាល់ថ្ងៃយើងមុនចេញពីផ្ទះឬក៏យើងនៅកន្លែងតូបរបស់យើងអីហ្នឹងយើងអាចបាញ់សម្រាប់បង្កើននៃភាពតាក់ទាញនៃគេហៅធម្មពលនៃលៀបសំណាងរបស់យើងណាឲ្យស្រូបចូលមកបានណាក្លិនហ្នឹងពេលដែលយើងបាញ់ទៅខ្លួនយើងគឺយើងទទួលបានមុនគេនៃក្លិនក្រអូបហ្នឹងអញ្ចឹងពេលដែលយើងបាញ់ហ្នឹងយើងផ្ដោតអារម្មណ៍ចិត្តរបស់យើងហ្នឹងជាប់ជាមួយនឹងការសុំពរពីព្រះណាជាប់ជាមួយការសុំពរពីព្រះណាអឺព្រះដែលតំណាងឲ្យទ្របលោកតាទ្របណាសូមឲ្យកូនចៅហ្នឹងចេញលក់ដូររកស៊ីឲ្យដាច់សូមឲ្យកូនចៅហ្នឹងធ្វើកិច្ចការងារហ្នឹងជោគជ័យចឹងមកណាចឹងហើយយើងអនុវត្តរាល់ថ្ងៃអឺហើយមួយថ្ងៃយើងចង់រំលឹកគាត់ប្រហែលដងក៏បានឲ្យយើងថាគិតថាយើងសប្បាយចិត្តឬក៏ពេលដែលយើងជួបនៅប៉ះនៅធម្មពលមិនល្អធ្វើឲ្យយើងពិបាកចិត្តអីយើងពេលដែលយើងរំលឹកគាត់ហើយយើងក៏ធូរស្រាលដែរណាយើងធូរស្រាលបានន័យថាវាជាការបំបែងនៃគេហៅបំបែកនៃធម្មពលអាក្រក់ចេញអត់ឲ្យនៅជាប់នៅក្នុងចិត្តវិញ្ញាណរបស់យើងទេអញ្ចឹងមានភ្ញៀវមួយចំនួនធំគឺគាត់បានជាវហើយអញ្ចឹងអ្វីដែលអ្នកគ្រូបានផ្សព្វផ្សាយអញ្ចឹងពេលដែលគាត់បានស្ដាប់ក៏គាត់អាចបន្តនៃការអនុវត្តក្នុងការគេហៅផ្ដោតចិត្តអារម្មណ៍ហ្នឹងកាន់តែមានឲ្យគាត់នឹងទទួលបានគេហៅប្រសិទ្ធភាពណាឲ្យគាត់ទទួលបាននៅគេហៅនៃកម្លាំងនៃធម៌ពលនៃការជឿជាក់របស់គាត់ពេលខ្លះអ្នកគ្រូអត់បានទៅប្រាប់អស់ដូចដូចថាអ្នកគ្រូឡាយចឹងណាដូចថាប្រាប់បុគ្គលមួយមួយចឹងទៅអាចមានពាក្យពេចន៍ខ្លះផ្លិចខ្លះអីខ្លះចឹងទៅតែអត្តន័យដូចគ្នាអញ្ចឹងនៅពេលដែលអ្នកគ្រូឡាយចឹងទៅមានជាវីដេអូអញ្ចឹងមកគាត់អាចស្ដាប់ពីដើមទីអាចពង្រីកនៃគេហៅធម៌ពលរបស់គាត់បន្ថែមបានទៀតគាត់អាចសិក្សាយល់លើសពីអ្វីដែលគាត់ប្រើកន្លងមកទៀតអញ្ចឹងណាអញ្ចឹងកុំឲ្យគាត់ដាច់នៃធម៌ពលរបស់គាត់ដែលគាត់បានផ្សារភ្ជាប់កន្លងមកហើយអញ្ចឹងណាហើយកុំភ្លេចណាព្រោះតាក់តងនឹងការចិត្តឆ្លងឆ្នាំនេះអ្នកដែលគាត់ចង់លាងសម្អាតនៃធម៌ពលមិនល្អនៅក្នុងផ្ទះអីណាអាចអឺឆាតមកសួរអ្នកគ្រូផ្ទាល់ណាយើងមានរបៀបនៃការបន្សុទ្ធអាធម៌ពលមិនល្អសភាវៈមិនល្អនឹងចេញពីក្នុងផ្ទះរបស់យើងណាគឺតាក់តងជាមួយនឹងព្រះអគីណាព្រះអគីដែលយើងជាគេហៅថាជាពន្លឺណាដូចអ្នកគ្រូនេះអ្នកគ្រូពេលអ្នកគ្រូឡាយអាចចាប់អារម្មណ៍ឃើញអ្នកគ្រូច្រើនតែដាក់ជាមួយនឹងទៀនក្អូបព្រោះអ្នកគ្រូដឹងថាធម្មពលល្អឬក៏ធម្មពលព្រះគួរគាត់ចូលចិត្តក្លិនក្អូបនៅពេលដែលអ្នកគ្រូបានផ្សាយនៃធម្មពលនឹងទៅក៏ក្លិននៃធម្មពលនឹងគឺបានជ្រួយជ្រាបទៅដល់អ្នកដែលគាត់បានស្ដាប់នៅក្នុងវីដេអូនឹងដែរដូចគ្នាអញ្ចឹងអ្នកគ្រូជឿថាអញ្ចឹងហើយអ្នកដែលគាត់ស្ដាប់នឹងអឺគាត់ពងតែហត់នឿយក្នុងកិច្ចការងារអីពេលគាត់ស្ដាប់អ្នកគ្រូហើយក៏គាត់មានអារម្មណ៍មួយថាដូចចូលស្ដាប់ក្នុងសាច់រឿងនៃគេហៅថ្មីថ្មីដែលយើងអត់ដែរឮកន្លងមកឬក៏ជាធម្មពលហ្នឹងណាឬក៏គាត់ធ្លាប់ស្ដាប់ហើយគាត់អាចរំលឹកមេរៀនគាត់ឡើងវិញអញ្ចឹងណាព្រោះមិនមែនថាអ្នកគ្រូនិយាយហ្នឹងអ្នកគ្រូដូចថាចេះអស់លើសលើសអ្នកផ្សេងផ្សេងអីទេបានន័យថាគឺគាត់មានគ្រូគ្រូគាត់មានជំនាញផ្នែកផ្នែកទៅតាមគេហៅនិស័យរបស់គាត់រៀងខ្លួនណាអញ្ចឹងដូចអ្នកគ្រូនិយាយហ្នឹងគឺដូចអ្វីដែលគ្រូប្រាប់អញ្ចឹងថាមិនមែនតែមានតែយើងតែម្នាក់ទេណាអញ្ចឹងបើសិនជាមានអ្នកដឹង2នាក់3នាក់4នាក់ឲ្យតែថាជាធម្មពលល្អដែលសាយផ្សាយទៅឲ្យណាអ្នកដែលគាត់ទទួលបានគឺកាន់តែល្អហើយបានន័យថាទង្វើនៃការប្រព្រឹត្តល្អរបស់យើងហ្នឹងណាធ្វើឲ្យមានមនុស្សដែលមានចិត្តល្អវាច្រើនណាអញ្ចឹងអឺការកកើតនៃធម្មពលហ្នឹងគឺចាប់ផ្ដើមពី1មក2 2មក3ឡើងដូចគ្នាអញ្ចឹងដូចគ្នាអញ្ចឹងយើងចាប់ផ្ដើមពីខ្លួនយើងមកដូចគ្នាណាហើយកុំគិតថាការផ្សាយទាំងអស់នេះវាគ្រាន់តែថាជាការដើម្បីឲ្យអ្នកទាំងអស់គ្នាដឹងពីវត្ថុរបស់ម៉ាក់របស់អ្នកគ្រូអីអញ្ចឹងវាមិនមែនតែត្រឹមចំណុចហ្នឹងទេណា ព្រោះដោយសារថាអ្វីដែលអ្នកគ្រូព្យាយាមផ្សាយនេះវាលើសពីនឹងណាវាលើសពីអ្វីដែលអ្នកគ្រូអឺចង់ live ពីសម្ភារៈឬក៏វត្ថុមង្គលទាំងអស់ហ្នឹងណាអឺហើយអ្វីដែលអ្នកគ្រូចង់ឲ្យអ្នកទាំងអស់គ្នាយល់គឺវត្ថុទាំងអស់ដែលដូចថាជាវពីខាងអ្នកគ្រូទៅហ្នឹងមានការថែរក្សាស្រឡាញ់អឺអឺស្រឡាញ់នៃធម្មពលហ្នឹងណាដូចជាប្រភេទត្បូងអីផ្សេងផ្សេងដែលគាត់ជាវហើយណាចូលថែរក្សាឲ្យបានល្អណាដូចអឺប្រភេទអឺជាអ្នកគ្រូណានេះអ្នកគ្រូប្រាប់ណាអឺរបស់អ្នកគ្រូទាំងអស់ណាទោះបីទីថាគាត់ប្រេះបែកមិនក៏ដោយអ្នកគ្រូនៅតែថែរក្សានិងអឺមានការប្រើប្រាស់អឺនៃពន្លឺនឹងទាំងអស់ណាព្រោះវាមិនមែនធម្មតាជាអឺគេហៅរបស់អឺអត់មានជីវិតទេរបស់នេះគឺមានការផ្សារភ្ជាប់ជាមួយនឹងមនោចេតនារបស់ម្ចាស់ណាចឹងហើយគាត់ប្រេះបែកមិនក៏ដោយណាលុះត្រាថាបាត់អត់ឃើញគាត់ហ្មងយើងអត់ដឹងថាយកគាត់មកប្រើមិនទេអាហ្នឹងអាហ្នឹងអឺអត់ដឹងរកវិធីសាស្ត្រអីមានថាអឺអឺសន្លឹងមើលប្រភេទត្បូងផ្សេងទៅតាមពេលវេលានិស័យរបស់យើងស្រឡាញ់ចឹងទៅអឺនេះដោយសារជាងណាជាងគាត់ប្រហែសហើយគាត់ធ្វើអ្នកគ្រូហូសបកជាសបកប្រាក់របស់ពីខាងរ៉ែត្បូងខាងចិនមកអ្នកគ្រូដាក់សបកប្រភេទប្រាក់ជាងខាងខ្មែរយើងណាហើយជាងជាងទឹកដៃថ្មីបើជាងមុនមុនអត់ទេអញ្ចឹងហើយអឺតាក់តងជាមួយនឹងត្បូងក៏អញ្ចឹងដែរដូចថាភ្ញៀវខ្លះគាត់អឺត្រូវការធ្វើនៅខាងអ្នកគ្រូអីចឹងអឺអ្នកគ្រូរកជាងជំនាញអានេះរបស់អ្នកគ្រូទេបើផុសភ្ញៀវអត់អត់ដែរជួបទេព្រោះដោយសារនេះគាត់ជាងគាត់ជាងថ្មីអញ្ចឹងយើងសុខចិត្តយកត្បូងរបស់យើងខ្លួនឯងហ្នឹងស្រឡាញ់ហ្នឹងយកទៅតេស្តណាមានបញ្ហាបញ្ហាត្បូងតែអ្នកគ្រូទៅកុំឲ្យថាអឺមានភ្ញៀវគាត់ត្រូវធ្វើយើងយកទៅឲ្យគាត់ធ្វើហ្មងមានបញ្ហាយើងស្ដាយណាហើយពេលខ្លះប្រភេទត្បូងខ្លះអត់មានត្បូងមកជំនួសឲ្យគាត់វិញទៀតអញ្ចឹងយើងយើងបារម្ភកន្លែងហ្នឹងណាចឹងប្រភេទត្បូងនេះអ្នកគ្រូចង់បញ្ជាក់បន្តិចណាបើយើងនិយាយត្បូងយើងតាក់តងជាមួយរិស័យតែម្ដងណារិស័យអ្នកដែលគាត់មានធាតុទឹកគាត់ប្រើទៅជួយឲ្យគេហៅបណ្ដោះនៃពន្លឺនៃគេហៅការច្នៃប្រឌិតណាពណ៌ផ្ទៃមេឃហើយប្រភេទហ្នឹងគេហៅថាប្រភេទអបថៃត្បូងអបថៃនេះគឺវាជួយផ្ដល់នៃធម៌ពលនៃលំនឹងផ្លូវចិត្តរបស់យើងជួយឲ្យចិត្តយើងមានក្តីប្រាថ្នាមោះមុតណាគឺអត់អត់លះគេហៅអត់លះបង់ចោលណាវាមានតែគំនិតដែរថាក្នុងការច្នៃប្រឌិតបង្កើតនៃគេហៅគំនិតថ្មីថ្មីជាមួយនឹងអាជីវកម្មដែលគាត់ធ្លាប់មានស្រាប់ឬក៏គាត់អត់ទាន់មានអាជីវកម្មទេគឺគាត់អាចកើតនៃគេហៅក្តីស្រឡាញ់សម្រាប់ក្នុងការប្រកបអាជីវកម្មណាមួយដែលតាក់ទងជាមួយនឹងអឺជំនាញរបស់គាត់បើគាត់អត់ទាន់មានជំនាញគាត់នឹងទៅស្វែងរកនៃអ្វីដែលជាក្តីស្រឡាញ់នៃជំនាញរបស់គាត់ហ្នឹងដើម្បីរៀនណាអញ្ចឹងហើយអបថៃហ្នឹងគឺវាជាត្បូងសម្រាប់អឺអឺគេហៅចាក់ទម្លុះនៃគេហៅភាពរារាំងនៃធម្មពលដែលនៅក្នុងចិត្តយើងណាមានការស្ទាក់ស្ទើរអីហ្នឹងណាគឺអ្នកដែលគាត់អឺភាកច្រើនគាត់រៀងដូចថាធ្វើអីគាត់អឺចិត្តគាត់រារែកច្រើនបារម្ភភ័យខ្លាចច្រើនហើយបើសិនជាយើងនិយាយទៅលើធម្មពល7ពណ៌ដែលអ្នកគ្រូធ្លាប់បាននិយាយកន្លងមកតាក់ទងនឹងធម្មពលទាំង7ណាគឺស្ថិតនៅក្នុងផ្នែកនៃពន្លឺនៃផ្នែកបំពង់កគឺជាការបង្កើតដូចគ្នាបានណាបង្កើតអ្វីដែលជាផុសខ្លួនឯងជាអត្តសញ្ញាណខ្លួនឯងណាអឺអញ្ចឹងហើយពន្លឺពណ៌ផ្ទៃមេឃនេះគឺតំណាងឲ្យបែបហ្នឹងអញ្ចឹងធម្មពលនៃត្បូងក៏វាមានការផ្សារភ្ជាប់ហើយក្នុងការចង្អុលបង្ហាត់បង្ហាញរបស់អ្នកគ្រូហ្នឹងណាគឺការផ្សារភ្ជាប់នៃធម្មពលជាមួយនឹងត្បូងណាអញ្ចឹងហើយអឺបើសិនជាថាត្បូងអឺអឺគឺវាមានគេហៅធម្មពលនៅខាងក្នុងធម្មពលនៃភាវៈមានគេហៅមានធម្មពលណាឬក៏គេហៅមានជីវិតណាយើងមើលអញ្ចឹងយើងគិតថាជាជាត្បូងថ្មធម្មតាណា តែវាជាធម៌ពលក្នុងការជំរុញឲ្យយើងទៅធ្វើអ្វីបានណាទៅធ្វើអ្វីឲ្យបានដោយប្រាថ្នារបស់យើងហ្នឹងអាកន្លែងចំណុចហ្នឹងដែលអ្នកគ្រូបញ្ជាក់បញ្ជាក់ណាអញ្ចឹងថ្មវាមានច្រើនត្បូងមានច្រើនតែអត្តពលនៃកម្លាំងធម្មពលត្បូងគឺអត់មានដូចគ្នាទេអ្នកគ្រូបញ្ជាក់ណាគឺអត់ដូចគ្នាទេអញ្ចឹងគ្រូដើមអ្នកណាអ្នកបង្ហាញត្បូងធម្មពលគឺវាមានការផ្សារភ្ជាប់ជាមួយនឹងធម្មពលនឹងដូចគ្នាហើយក្នុងការលាងសម្អាតនៃធម្មពលកខ្វក់ធម្មពលអ្វីផ្សេងផ្សេងដែលទុំតោងរិស័យហ្នឹងគឺមានការអឺគេហៅមានគ្រូណាមានគ្រូចង្អុលបង្ហាញអញ្ចឹងដូចអ្នកគ្រូបានបញ្យល់ណែនាំអញ្ចឹងពេលយើងយកទៅប្រើទៅវាមានអារម្មណ៍មួយថាយើងមានពន្លឺយើងមានអារម្មណ៍កក់ក្ដៅអឺហើយធ្វើឲ្យយើងនឹងបាត់នៅភាពហត់នឿយបាត់នៃអឺគេហៅអឺអាគេហៅធម្មពលនៃគេហៅការបាក់ទឹកចិត្តផ្សេងផ្សេងហ្នឹងយើងមើលទៅវារៀងទលំទលាយជាងយើងអត់ចង្អៀតចិត្តយើងអត់អត់រួញនៅទូចតាមកន្លែងទេយើងអឺអឺបានន័យថាយើងមើលឃើញអឺអ្វីជុំវិញខ្លួនយើងវាទលាយជាងនឹងណាវាធំជាងនឹងណាយើងអត់បិទចិត្តយើងទេណាចឹងហើយធ្វើឲ្យយើងនឹងកាន់តែមានពន្លឺនៃបញ្ញារបស់យើងកើតឡើងណាហើយបើសិនជាអឺអ្នកដែលគាត់ស្រឡាញ់ប្រភេទត្បូងពណ៌ផ្ទៃមេឃហ្នឹងណាបើនេះរៀងបែកពណ៌បៃតងណាត្បូងប្រភេទធម្មជាតិណារៀងបែបនេះរៀងបែបនេះមានមួយមួយដែរទេណាហើយយកទៅប្រើគឺជួយឲ្យអឺអ្នកដែលគាត់អឺខ្សោយធាតុទឹកណាខ្សោយធាតុទឹកឬក៏អ្នកដែលឆ្នាំដែលគាត់តំណាងធាតុទឹកដូចជាអឺឆ្នាំរោងណាដូចជាឆ្នាំអឺឆ្នាំធាតុទឹកដូចជាឆ្នាំកុលក៏មានឆ្នាំឆ្នាំធាតុទឹកដែរណាគាត់អាចប្រើបានហើយយើងពាក់ប្រើយើងពាក់ដៃកដាក៏បានព្រោះចិញ្ចៀនហ្នឹងយើងអាចពហិពហួមបានសបកចិញ្ចៀនប្រាក់សុទ្ធណាហ្នឹងគេហៅប្រភេទប្រាក់អ៊ីតាលីអឺកណ្ដាពាក់កណ្ដាភ្លឺណាប្រភេទហ្នឹងនេះយើងមានកន្លែងកលៈយើងអឺពហិពហួមអញ្ចឹងដៃតូចធំអាចរេបានចង់ពាក់ដៃច្អល់ក៏បានណាពាក់ដៃនាងក៏បានពហួមតូចតិចទៅពាក់ដៃនាងតែអឺអឺរៀងជៀននេះពាក់ដៃកដាហើយដៃច្អល់ស្អាតណានិយាយស្អាតវិញណាហើយសួរថាពាក់ដៃណាក៏បានហ្នឹងអឺអាស្រ័យលើយើងស្រឡាញ់ទេយើងអត់បាច់ថាដៃនេះតំណាងឲ្យអីឲ្យអីទេយើងស្រឡាញ់ម្រាមដៃណាពាក់ទៅវាសមតំណងសនំជាមួយត្បូងយើងប្រើជាមួយនឹងដៃមួយនឹងទៅណាព្រោះសិតតាជាដៃរបស់យើងអឺដូចគ្នាឲ្យតែយើងស្រឡាញ់អឺរបស់យើងនឹងទៅលបងត្បូងយើងនឹងទៅយើងចង់ប្រើមួយណាក៏ដៃជាមួយដៃម្រាមដៃមួយណាក៏បានដែរស្រឡាញ់ឲ្យស្មើគ្នាទៅណាព្រោះដៃគ្នាអឺមានវែងមានខ្លីខុសគ្នាហើយយើងទៅស្រឡាញ់អត់ស្មើគ្នាទៅអីយើងអាយើងទៅគិតថាដៃនេះតំណាងឲ្យនេះដៃនោះតំណាងឲ្យអ្វីផ្សេងទៅអីទេយើងមិនបាច់តំណាងទេតែយើងមើលទៅឲ្យអារម្មណ៍យើងថាពាក់ទៅសមស្អាតជាមួយដៃយើងអាហ្នឹងយើងយើងប៉ុណ្ណឹងគឺវាបបោណាវាពេញបបោនៅចិត្តរបស់យើងហើយអឺអេបថៃណាអ្នកគ្រូមានប្រភេទខ្សែដៃណានេះប្រភេទត្បូងហ្នឹងគឺអឺមិនមែនសាច់ត្បូងវានេះណាវាប្រេះណាអឺត្បូងហ្នឹងវាកាឡាចឹងហ្មងវាមានកាឡាណាត្បូងធម្មជាតិហ្នឹងហើយប្រភេទនេះមិនមែនគ្រីស្តាល់ណាគ្រូបញ្ជាក់អឺគ្រីស្តាល់គឺជាប្រភេទដែលឆ្លោះថ្លាមិនយើងហៅពាក្យគ្រីស្តាល់ហ្នឹងគេហៅប្រភេទត្បូងថ្មហើយវាមានកម្រិតរឹងរបស់វាបើយើងប្រៀបមួយគ្រីស្តាល់ណាអានេះវាបានធំ5ទៅ6បើពេជ្របើយើងនិយាយពីឲ្យយើងដឹងថាកម្រិតធាតុរឹងរបស់វាហ្នឹងពេជ្រគឺគេរាប់ថា10ណាកម្រិតរឹងវាគឺ10ហ្មងហើយបើសិនជាអញ្ចឹងអឺគេកំណត់អញ្ចឹងមានន័យថាតើវាអាចប្រេះបែកអីហ្នឹងក្នុងកម្រិតណាមួយណាអញ្ចឹងក្នុងការប្រើត្បូងតើយើងនឹងស្គាល់ឲ្យអស់ដែរណាជិះវៀងថាយើងប្រើទៅប្រើអត់ចំគោលដៅណាអឺតម្លៃតិចតម្លៃធូរថ្លៃអឺក៏ដោយតម្លៃថ្លៃក៏ដោយណាក៏យើងអត់ដឹងកម្រិតត្បូងហើយយើងប្រើទៅយើង យើងចេះតែប្រើប្រើវាអត់នេះណាវាអត់អឺសមនឹងតម្លៃណាចង់និយាយអញ្ចឹងណាអញ្ចឹងតាក់តងជាមួយត្បូងអ្នកគ្រូរើសជាប្រភេទកម្រិតរឹងទៅតាមត្បូងធម្មជាតិណាហើយបើសិនជាកម្រិត2 3ដូចជាប្រភេទគ្រីស្តាល់មានណាកម្រិត2 3ហ្នឹងអ្នកគ្រូអត់មានលួយអ្នកគ្រូចង់ថាមានណាមានប្រភេទអញ្ចឹងបានន័យថាយើងប្រើទៅវាសាច់វារៀងល្អក់ល្អក់ឬក៏វាស្រួយវាឆាប់បែកណាអញ្ចឹងវាខុសគ្នាអញ្ចឹងហើយតម្លៃគឺអឺបើយើងអត់ចេះអឺស្វែងយល់បន្ថែមទេអញ្ចឹងយើងយកមកប្រើហ្នឹងបើយើងជ្រុលប្រើថាអឺរបស់ថ្លៃយើងប្រើរើល្អទៅអញ្ចឹងអញ្ចឹងខាងអ្នកគ្រូអ្នកគ្រូអត់យកអឺប្រភេទកម្រិតគេហៅទឹកអន់អន់មកទេណាអ្នកគ្រូបញ្ជាក់ដូចប្រភេទនេះគឺអ្នកគ្រូមានពីរខ្សែហើយមើលមើលឲ្យឲ្យច្បាស់តិចនៅក្នុងការ live នេះក៏បានដែរគឺវាមានសាច់ត្បូងធម្មជាតិរបស់វាណាគឺសាច់ត្បូងធម្មជាតិយើងមើលមកគឺវាស្អាតវាមានពន្លឺចាំងណាចាំងពីសាច់ខាងក្នុងហ្នឹងណា apatite ហ្នឹងហៅត្បូង apatite ហើយនេះផ្ទៃមេឃវារៀងបែកពណ៌រៀងបែកតងតិចតិចហើយស្អាតស្អាតខ្លាំងណាអឺត្បូងអឺមួយមួយអ្នកគ្រូចម្រាញ់រើសណាអ្នកគ្រូអត់ចេះតែយកអានេះបានតែ2ខ្សែដែរនេះអឺនេះ10លីនេះអឺខ្ទង់9អឺ8ឬក៏9លីនេះប្រហែលជា9លីណាហើយយើងប្រើមកនេះអឺគុំថាដូចថាអ្នកគ្រូប្រហោះនៃអាម៉ូតក្នុងការផុសវីដេអូរូបក្តីអឺថាអ្នកគ្រូប្រើ AI អីណានេះនៅក្នុងនេះវីដេអូជាក់ស្ដែងអាចពិនិត្យពលឺត្បូងបានត្បូងនេះមិនមែនយកមកប្រើភ្លាមទេណាអ្នកគ្រូបានប្រសុទ្ធអាធម្មពលមិនល្អចេញអញ្ចឹងវាមានពលឺវាជះចេញពីខាងក្នុងណាយើងមានការថែអាសាអ្នកគ្រូថែអាសាណាបងមួយមួយហ្នឹងអឺអ្នកគ្រូដាក់ថែអាសាដូចថាអឺត្បូងណារៀងមួយទៅរៀងស្អាតពលឺអ្នកគ្រូចាប់ដើមយកមកអឺគេហៅដោះខាត់អាធម្មពលមិនល្អចេញណាដែលវាទុំតោងលើពលឺត្បូងណានេះអញ្ចឹងឥឡូវយើងមើលនេះអឺនៅនេះអ្នកគ្រូអត់មានតន់ពាក់នៅដៃហើយជាមួយពាក់នៅដៃឃើញពលឺវាពាក់នៅដៃគឺភ្លឺជាងបានន័យថាធម្មពលណាធម្មពលត្បូងគឺមានការផ្សារភ្ជាប់ជាមួយនឹងធម្មពលមនុស្សយើងណាអឺតិចថាអ្នកគ្រូលេងលេងស៊ីអីណាអត់មានហើយមើលខ្លួនឯងណាដាក់នៅលើសាច់ណាហើយឥឡូវអ្នកគ្រូយកចេញអ្នកគ្រូយកចេញឥឡូវដាក់នេះមួយសិនកុំឲ្យច្រឡំគ្នាអញ្ចឹងអឺវាអាចមានការលៀងគ្នាពាក់ប្រើនៅដៃដៃអ្នកគ្រូនេះគឺច្បាស់ហើយនេះអត់អត់តន់ពាក់នៅដៃអញ្ចឹងពលឺវានៅដៃរៀងមុតជាងតែពីរហ្នឹងពលឺវាប្រហាក់ប្រហែលគ្នាទេនៅខាងក្រៅដោយសារអ្នកគ្រូអឺបានន័យថាយើងចេះបើកធម្មពលខ្លួនយើងណាយើងចេះ clean សម្អាតអាធម្មពលអវិជ្ជមានអីផ្សេងផ្សេងហ្នឹងអញ្ចឹងគាត់តែត្បូងក៏យើងប្រើនៅលើដៃក៏មានការខុសប្លែកគ្នាដែរអញ្ចឹងអ្នកដែលគាត់ប្រើពេលស្ដាប់វីដេអូអ្នកគ្រូអីហើយណាញៀវដែលគាត់បានជាវហើយណារៀនបើកធម្មពលខ្លួនឯងណាហើយអឺបើមិនទាន់ស្ដាប់វីដេអូមុនមុនអ្នកគ្រូទេអាចតនេអីអាចចូលស្ដាប់ដូចយើងបានស្ដាប់នៃគេហៅគេហៅធាតណាធាតទាំង4របស់ភពផែនដីយើងណាដោយផ្ដល់នៃធម្មពលការបើកពលឺរបស់យើងណាពលឺទាំង7របស់យើងណាអញ្ចឹងណាអានេះអ្នកគ្រូប្រើយូរហើយណានេះរបស់អ្នកគ្រូទេហើយនៅមានប្រភេទពណ៌នេះគេហៅប្រភេទព្រិលណាសារាយព្រិលពណ៌សត្បូងណាហ្នឹងគេហៅគ្រីស្តាល់ហើយនេះគ្រីស្តាល់ហ្នឹងមានន័យថាវាប្រភេទថ្លាតែវាមានជាប្រភេទទេសភាពខាងក្នុងឬក៏ប្រភេទសារាយបៃតងណានឹងជាប្រភេទគ្រីស្តាល់តែអានេះគឺគេហៅថាពណ៌ផ្ទៃមេឃមិញហៅត្បូងថ្មបើប្រភេទគ្រីស្តាល់នេះកម្រិតរឹងវាវាមានចាប់ពី6អឺហ្នឹងខាងអ្នកគ្រូមានដាក់ជាវហ្នឹងគឺមានចាប់ពី6កម្រិតរឹង6 7ឬក៏ចូលដល់8ក៏មានដែរណាអញ្ចឹងបានន័យថាវាវាមាំបានន័យថាតកិច្ច ត្រូវអីមកហ្មងវាអត់ងាយបែកទៅណាប្រភេទហ្នឹងគឺវាមានកម្រិតអញ្ចឹងអញ្ចឹងសួរថាអឺហេតុអីបាននៅថាអ្នកដែលគ្របជាវខាងអ្នកគ្រូត្បូងអ្នកគ្រូមិនក៏តម្លៃខ្ពស់ខ្ពស់ជាងគេម៉េះតែជាងជាងគេហ្នឹងគឺយើងមើលផងថាតើកម្រិតទឹកត្បូងហ្នឹងអឺខុសគ្នាជាមួយខាងអ្នកគ្រូអត់អញ្ចឹងណាគ្រូចង់ចង់បង្ហាញបែបហ្នឹងណាហើយមានទាំងក្បួនក្នុងការប្រើប្រាប់ឲ្យប្រើអត់យល់អាចសួរបានរហូតណាសួរឲ្យតែថាបកែសួរអ្នកគ្រូសួរមកណាអឺថាតនេបានសួរអ្នកគ្រូតែពេលអ្នកគ្រូណាពេលអ្នកគ្រូលបអ្នកគ្រូបានឆ្លើយភ្លាមទេតែនឹងឆ្លើយនៅសំណួរអ្វីដែរអឺជាការមន្ទិលសង្ស័យអ្នកទាំងអស់គ្នាណាដែលគាត់ស្រឡាញ់ជាវខាងត្បូងអ្នកគ្រូឬក៏រៀបនៅវត្ថុមង្គលនៅហុងស៊ុយក្បួនហុងស៊ុយអីនៅក្នុងគេហដ្ឋានអីក៏អ្នកគ្រូមានការធ្វើការរៀបចំជូនដែរហើយមិនតែអ្នកគ្រូអ្នកទៅរៀបផ្ទាល់ណាអ្នកគ្រូអឺឲ្យអឺអ្នកដែលគាត់ជាម្ចាស់ផ្ទះហ្នឹងគាត់រៀបតែគាត់រៀបដោយមានការយល់យល់ពីអ្វីដែលអ្នកគ្រូខាងកុងចិនសាអ្នកគ្រូបង្ហាញណាអញ្ចឹងមិនតែអ្នកគ្រូអ្នកផ្ទាល់តែម្នាក់ឯងបានន័យថាអ្នកគ្រូនេះគឺមានគ្រូដើមរបស់អ្នកគ្រូតាក់ទងនឹងក្បួនចិនសែណាគឺគាត់យល់យល់ពីគេហៅចំហាយនៃធម្មពលធាតុធម្មពលរបស់ក្បួនវិជាណាហើយអញ្ចឹងដូចអ្នកខ្លះគាត់ឃើញនៅក្នុងសាររបស់អ្នកគ្រូនៅក្នុង page ណាហេតុអីបានរឿងខ្លះអ្នកគ្រូផ្សាយទៅអ្នកគ្រូខាងអ្នកគ្រូដឹងមុនវាមើលវាមានគេហៅចំណុចទៅលើស្ថិតនៅលើផ្នែកដូចជាអឺតារាសាស្ត្រនិងធម្មពលបូកបញ្ចូលធម្មពលខាងក្នុងដែលអឺអាចបើកបង្ហាញនៅអ្វីដែលយើងចង់ដឹងបានណាហ្នឹងហើយគឺជាធម្មពលនៃអឺគេហៅអឺពន្លឺទី6ណាយើងអត់អាចដឹងទាំងអស់តែយើងដឹងជាបំណែកបានណាធម្មពលណាគឺយើងចង់ដឹងពីអ្វីមួយឧទាហរណ៍ថាយើងចង់ដឹងពីអនាគតរបស់យើងក៏យើងនៅគេហៅវិជាយើងត្រូវនៅមានកម្រិតរបស់យើងយើងដឹងក្នុងកម្រិតណាមួយណាអញ្ចឹងជាវិជាសម្រាប់ការពារខ្លួនរបស់យើងដែរបានន័យថាកាលណាយើងដឹងហើយយើងអឺយើងដឹងពីអ្វីដែលថានឹងប្រុងកើតឡើងនៅថ្ងៃមុខទីមួយគឺយើងមានរនាំងសម្រាប់ការពារទីពីរយើងត្រូវដឹងជំហានយើងដើរទៅណាកិច្ចទៅផ្លូវណាអញ្ចឹងណាឬក៏ពេលដែលយើងដឹងថាអឺវាជារឿងល្អសម្រាប់យើងយើងយើងគេហៅរីករាយនឹងចាំទទួលយកហើយនឹងអនុវត្តទៅតាមអ្វីពេលបច្ចុប្បន្នរបស់យើងទៅដោយកម្លាំងចិត្តរបស់យើងអញ្ចឹងណាអញ្ចឹងវាមាននៅក្នុងហ្នឹងតែកាលណាយើងអត់មានគេហៅគ្រូក្នុងការចោលបង្ហាញនៃប្រភពធម្មពលក៏យើងរៀងពិបាកនឹងការផ្សារភ្ជាប់ដែរនៃធម្មពលហ្នឹងណាអញ្ចឹងមិនមែនថាអឺឲ្យតែថាត្បូងរិស័យត្បូងរិស័យអឺប្រើទៅសិតតែទទួលបានគេហៅលទ្ធផលដូចគ្នាទាំងអស់អត់ទេអាស្រ័យលើបុគ្គលទាំងអស់នោះគាត់យល់ក្នុងកម្រិតណាគាត់អាចអនុវត្តបានកម្រិតណាថែមទៀតណាអញ្ចឹងចុះតម្រាំដែលអ្នកដែលគាត់អត់បានយល់ក្នុងកម្រិតនឹងមួយហើយគាត់ប្រើប្រើអឺដូចថាអត់អស់សេចក្តីគាត់ប្រើទៅតាមតែអឺគេហៅតាមគេតាមឯងឬក៏ថាគិតថាតម្លៃវាធូធូល្អចេះតែប្រើអញ្ចឹងទៅឲ្យតែកាត់អឺកាត់គេហៅកាត់គ្រោះកាត់អឺសំណាងអាក្រក់អីចឹងណាហើយគាត់ចេះតែប្រើទៅទៅក៏ឲ្យគាត់ដឹងថាអាហ្នឹងមិនមិនសួរទៅគាត់អត់ដឹងថាអឺអាហ្នឹងជាអីផងដូចថាមិនដឹងថាបានលៀបមិនបានលៀបផងអីចឹងជួនកាលទៅអារឿងរិស័យរបស់គាត់ចូលដល់រិស័យគាត់ល្អសោះដល់ពេលស្របពេលជាវត្បូងទៅរិស័យល្អគាត់គិតថាត្បូងនឹងល្អក៏ពិតវាបញ្ចូលគ្នាណាគឺត្រូវការបុគ្គលខ្លួនគាត់នឹងណាត្រូវតែបើកនៅធម្មពលខ្លួនឯងណាអ្នកគ្រូបច្ចៈបើកនៅធម្មពលអ្វីអ្នកគ្រូពយល់នឹងភ្ជាប់ជាមួយនឹងត្បូងណាហើយត្បូងនឹងគឺត្រូវចម្រាញ់ឬសំអិតសំអាងហើយនឹងការលាងសម្អាតការអនុវត្តការអឺលាងធម្មពលមិនល្អចេញអញ្ចឹងបើសិនជាកាលណាយើងយកទៅប្រើយើងអត់ដឹងគេហៅធម្មពលត្បូងបែបម៉េចយើងអត់ចេះសម្អាតត្បូងហ្នឹងគឺវានឹងសាបវាមិនអស់អាធម្មពលរបស់វាដូចយើងប្រើទូរស័ព្ទដែរទូរស័ព្ទវាមានធម្មពលថ្មរបស់វាសម្រាប់ត្រត្រង់មែនទេ អញ្ចឹងកាលណាយើងអស់អឺអស់ថ្មយើងមិនត្រូវយកទៅសាកត្បូងត្បូងនេះវាមិនមែនជាធម្មពលអឺតាក់តងនឹងភ្លើងទេណាត្បូងនេះវាតាក់ទងជាមួយនឹងធម្មពលនៃធម្មជាតិណាអញ្ចឹងវាមិនមែនស្រាលស្រាលដូចយើងយកទៅធម្មពាក់ប្រើមកអឺធម្មតាធម្មតាអត់ទេណាហើយមានមកផ្នែកតូចណាគាត់ចេះតែយកប្រៀបធៀបទៅជាមួយនឹងពេជ្រមាសអឺអ្នកគ្រូចង់បញ្ជាក់ថាពេជ្រមាសយើងចង់ទិញពេលណាក៏បានដែរឲ្យតែមានលុយណាហើយសម្រាប់ត្បូងណាបើសិនជាអត់និស័យគឺអត់ហើយហើយបើសិនជាខ្លះគាត់អឺมันមានគេហៅលទ្ធភាពក៏គាត់អាចជាវយកទៅប្រើទៀតហើយអ្នកខ្លះអ្នកខ្លះគាត់អឺស្រឡាញ់ពេញចិត្តហើយគាត់អត់ត្រូវធៀបជាមួយក៏ខាងអ្នកគ្រូអត់ឲ្យប្រើទៀតអញ្ចឹងវាមានទៅតាមនិស័យណានិស័យរបស់ម្ចាស់របស់គេម្ចាស់ត្បូងរបស់គេណាអញ្ចឹងតាក់តងជាមួយត្បូងអឺនេះត្បូងនេះគេហៅដូចដុំព្រិលអញ្ចឹងណាស្អាតគ្រីស្តាល់នេះគេហៅ snow អឺ white sword ណា snow snow white snow white sword អឺប្រភេទហ្នឹងគឺជួយឲ្យយើងហ្នឹងមានស្មារតីរឹងមាំអ្នកដែលគាត់ឆាប់ភ័យឆាប់ខ្លាចហើយអ្នកដែលគាត់ដូចថាអឺដូចជាគាត់ចូលចិត្តញ៉ាំគ្រឿងស្រវឹងច្រើនអញ្ចឹងយើងប្រើប្រភេទហ្នឹងវាជួយដាស់អាស្មារតីយើងក្នុងការបើកបរណាវាឲ្យសុខសប្បាយហើយឆ្នាំអ្នកដែលគាត់ប្រើបានណាមានឆ្នាំជូតអឺមានឆ្នាំឆ្លូវហើយឆ្នាំរោងឆ្នាំវកអឺហើយឆ្នាំរកាណាក៏គាត់ប្រើបានដែរអញ្ចឹងប្រហែលឆ្នាំអ្នកគ្រូបញ្ជាក់ហ្នឹងណាអឺអញ្ចឹងយើងមើលឆ្នាំអាហ្នឹងអ្នកគ្រូនិយាយតែឆ្នាំទេតែបើបុគ្គលហ្នឹងដែលមានឆ្នាំដែលអ្នកគ្រូរៀបរាប់ហ្នឹងគាត់អឺសួរមកផ្ទាល់ជាមួយអ្នកគ្រូអ្នកគ្រូហ្នឹងអឺបញ្ជាក់លម្អិតថែមថាគាត់មានធាតុដែលត្រូវបូកជាមួយផ្សំជាមួយធាតុអីគេដែលគាត់ត្រូវប្រើជាមួយឬក៏គាត់អឺអឺត្រូវប្រើសម្រាប់ឆ្នាំថ្មីហ្នឹងគាត់ប្រើប្រភេទណាមួយដើម្បីបើសិនជាជាប់នៃធម្មពលឆុងគឺត្រូវយើងដោះចំហាយធម្មពលឆុងចេញហើយបើសិនជាយើងអត់ជាប់ធម្មពលឆុងយើងចង់ជាវគឺយើងត្រូវមើលទៅលើគេហៅពណ៌សំណាងរបស់យើងណាដើម្បីជួយនៃពលឺរាសីហ្នឹងក្នុងការតភ្ជាប់នៃធម្មពលធម្មជាតិរបស់យើងក្នុងការគេហៅការគ្រប់គ្រងពីមេឃដីណាគ្រប់គ្រងពីធម្មពលអឺគេហៅទឹកដីភ្លើងខ្យល់ហ្នឹងណាគឺមានការផ្សារភ្ជាប់អញ្ចឹងឥឡូវអ្នកគ្រូចង់ចង់បង្ហាញមួយទៀតកុំឲ្យថាអ្នកគ្រូចេះតែនិយាយណាអឺមើលនៅដៃអ្នកគ្រូណាពណ៌សអឺប្រភេទអឺ snow ហើយនេះអ្នកគ្រូដាក់នៅដៃអញ្ចឹងអញ្ចឹងឥឡូវបើសិនជាអ្នកគ្រូដាក់ប្រើនៅដៃអ្នកគ្រូណាអញ្ចឹងពលឺត្បូងហ្នឹងគឺវាអត់ដូចគ្នាណាថតបង្ហាញនៃប្រភេទនីមួយៗណាវីដេអូក្តីរូបក្តីគឺមានភាពគេហៅស្រស់ស្អាតពីខាងក្នុងអឺហើយនេះដាក់នៅដៃចេះណាចឹងអ្នកដែលគាត់ស្រឡាញ់គាត់ចាអឺអញ្ចឹងបើសិនជាមានអ្នកគាត់មាននិស័យគាត់ស្រឡាញ់គាត់អាច chat មកសួរអ្នកគ្រូបានណាហើយអឺមេរៀនថ្ងៃហ្នឹងអត់មានអីក្រៅពីតាក់តងជាមួយនឹងលទ្ធិសាសនាអ្នកគ្រូចង់បង្ហាញថាពេលវេលាណាយើងមកដល់ហើយពេលវេលាតាក់តងជាមួយនឹងអឺការត្រូវដឹងនៃធម្មពលព្រះអឺបែបម៉េចណាអឺពេលវេលានៃគេហៅអឺសង្គ្រាមសាសនាណាគឺចូលមកដល់ហើយណាហើយនឹងមានរឿងវគ្គបន្តបន្តទៀតចាំមើលអ្នកគ្រូបញ្ជាក់អញ្ចឹងហើយចាំតាមដានទាំងអស់គ្នាតាមអឺគេហៅអឺដែលហៅថាអឺពពួកហ្នឹងគឺវាតែងតែមាននៅលើផែនដីហ្នឹងអញ្ចឹងយើងត្រូវតែមានអ្វីរបស់អីការពារព្រោះយើងពេលខ្លះយើងអត់តន់ដូចថាសិក្សាយល់ដល់យើងអត់មានអីការពារពីខាងក្នុងទាំងទេណាអញ្ចឹងវាងាយនឹងជ្រាបចូលណា ម្លោះហើយអឺតកតងនឹងជំនឿនៅខាងហើយតកតងជាមួយនឹងអ្នកដែលគាត់អឺជាប់នៅធម្មពលនៅគេហៅនៅអាប្រទេសចិត្តខាងយើងហ្នឹងណាអ្នកថែអាសាហ្នឹងគេហៅបកោបកែវហ្នឹងគឺបានស្រាយចំណងហើយស្រាយតាំងពីឆ្នាំ2024មកម្លេះណាស្រាយតាំងឆ្នាំ2024មកម្លេះអញ្ចឹងអឺរយៈកាលហ្នឹងវាចាប់ផ្ដើមបានថាតំដឹងណាតំដឹងថាបាត់ណាវាចាប់ផ្ដើមកកកកាយរករឿងយើងហ្មងណាតិចថាអត់ដឹងគេគេមិនផ្លូវការគេនិយាយបែបគេហៅភាសានៃគេហៅការទូតណាតែខាងក្នុងគឺវាមានណាខាងក្នុងក៏គេមានខាងគេដែរណាគាត់ថាគេជឿទៅខាងគេហៅគេហៅអតិទេពខាងផ្នែកខាងគេហ្នឹងណាគឺគេជឿទៅលើខាងផ្នែកមុនវិជាខ្មៅឬក៏អតិទេពដែលអ្នកគ្រូបញ្ជាក់ហ្នឹងមិនផ្នែកអតិទេពផ្លូវល្អឯអតិទេពផ្លូវអាក្រក់ណាអតិទេពផ្លូវអាក្រក់ក៏មានដែរណាគឺវាគឺវាគឺវាប្រឆាំងវាប្រឆាំងជាមួយនឹងព្រះអង្គដែលតំណាងឲ្យអតិទេព3អង្គនឹងតែម្ដងបានន័យថាឲ្យតែថាមានអ្វីដែលរីករាយស្វាគមន៍ជាមួយព្រះអង្គទាំង3អង្គហ្នឹងគឺវានឹងទៅជ្រាបជាមួយមនុស្សណាដែលមានកតិវិន័យវាជ្រាបទៅលើមនុស្សណាដែលមានភាពលោភលន់ណាវាបញ្ចូលទៅក្នុងហ្នឹងដើម្បីឲ្យមនុស្សហ្នឹងចង់បានអីមួយរបស់វាគឺវាធ្វើទៅតាមចិត្តរបស់របស់របស់អាពួកអាក្រក់ពួកអាគេហៅអតិទេពអាក្រក់ហ្នឹងព្រោះវាត្រូវការគេហៅវាចូលចិត្តបំផ្លាញឬក៏បំបាក់នៃអត្តពលរបស់គេហៅធម្មពលល្អហ្នឹងតែជាជាក់ស្ដែងណាវាគឺជាច្បាប់នៃចក្រវាលគឺអត់អាចបំភ្លៃបានទេអត់អាចបំភ្លៃបានអត់អាចប្រឆាំងបានទេគ្រាន់តែថាអ្វីដែលសភាវៈល្អគឺគាត់ត្រូវការពេលវេលារបស់គាត់ក្នុងការគេហៅមានវិធីសាស្ត្រឬក៏យុទ្ធសាស្ត្ររបស់គាត់ដូចគ្នាណារបៀបរបស់គាត់ក្នុងការធ្វើការងារហ្នឹងណាមិនមែនថាត្រូវទៅធ្វើឡងទៅឡងមកទៅដូចពួកអាក្រក់ហ្នឹងទេវាធ្វើអញ្ចឹងវាអាចប៉ះដល់អ្វីដែលជាសភាវៈល្អផ្សេងផ្សេងជុំវិញហ្នឹងអញ្ចឹងគឺគេអត់ធ្វើគិតតែមួយជ្រុងទេណាអញ្ចឹងធម្មពលហ្នឹងគឺបែបហ្នឹងធម្មពលល្អហ្នឹងគឺគេគិតដល់ជុំវិញខ្លួនណាជុំវិញមនុស្សជុំវិញខ្លួនណាហើយម្លោះហើយម្លោះហើយអ្នកគ្រូបញ្ជាក់ណាអញ្ចឹងមិនបាច់មានការអារម្មណ៍តក់ស្លុតភ័យខ្លាចទេហើយយើងអាចគេហៅប្រមូលអារម្មណ៍ណាបើកនៃធម្មពលខ្លួនយើងទៅយើងអាចនឹងដឹងហើយយើងក៏បំបត្តិនៃអធម្មពលអវិជ្ជមានធ្វើឲ្យយើងជួបបញ្ហាផ្សេងផ្សេងនៃពេលបច្ចុប្បន្នរបស់យើងដែរដូចអ្នកគ្រូបានរំលឹកដែរថាអ្នកគ្រូដឹងថាទៅមុខហ្នឹងបានន័យថាគេបញ្ចប់ដោយបែបម៉េចអញ្ចឹងបានចេះតែថាអ្នកគ្រូចេញមក live សម្រាប់ដូចថាសម្រួលដល់គេហៅអារម្មណ៍ផ្លូវចិត្តរបស់ប្រជាជនយើងណាអ្នកគាត់មាននិស្ស័យមួយខាងអ្នកគ្រូទៅគាត់ចូលស្ដាប់ទៅគាត់មានអារម្មណ៍មួយថាតិចចិត្តគាត់មានអារម្មណ៍មួយរៀងស្ងប់ចិត្តអញ្ចឹងណាទោះបីថាដូចថានៅស្ថានភាពខាងក្រៅពងច្បោកច្បល់យើងដូចប្រៀបបានដូចជានៅគេហៅនៅដែនមួយដែលមានពន្លឺក្នុងការការពារហុំព័ទ្ធជាសតបអញ្ចឹងក្នុងអត្តន័យបែបហ្នឹងគឺជួយឲ្យយើងហ្នឹងមានរក្សាធម្មពលសម្រាប់នៅពេលដែលបញ្ហាបានចប់សពគ្រប់គឺយើងមានកម្លាំងក្នុងធ្វើកិច្ចការរបស់យើងងារយើងបន្តទៅមុខទៀតអញ្ចឹងណាចាតោះអញ្ចឹងឥឡូវអ្នកគ្រូចង់បង្ហាញពីប្រភេទត្បូងបន្តទៀតណាឲ្យស្គាល់ពី ប្រភេទត្បូងក៏មានប្រភេទត្បូងអ្វីខ្លះណាត្បូងមានច្រើនណាតែប្រភេទត្បូងដែលវាមានធម្មពលគឺយើងតតែចេះប្រើណាដោយប្រភេទត្បូងនេះគេហៅប្រភេទblue needle អឺ blue needle crystal ណាប្រភេទនេះគឺអាចឃើញហើយបើសិនជាយើងអត់ស្គាល់យើងមើលធម្មតាយើងឃើញទៅវាជាលក្ខណៈធម្មតាណាតែសម្រាប់អ្នកគ្រូចង់បង្ហាញហ្នឹងគឺប្រភេទត្បូងហ្នឹងណាគឺជាពលឺខាងក្នុងគឺឡើងពណ៌ខៀវណាប្រភេទហ្នឹងពេលពេលយប់អងឹតពេលត្រូវភ្លើងណាបានវាឡើងពណ៌ខៀវច្បាស់ណាប្រភេទហ្នឹងវាគេហៅបើយើងហៅតាមភាសាខាងចិនគេហៅដូចជារោមស្លាបរបស់សត្វកងានគេហៅសត្វកងានណាកងានសួរឬក៏គេហៅជាប្រភេទរោមទេវតាហៅរោមទេវតាទ្របណាអញ្ចឹងហើយវាមានគេហៅធម្មពលនៃគេហៅសំណាងល្អច្រើនតកតងប្រភេទត្បូងនឹងហើយពេលដែលយើងដឹងប្រភេទត្បូងធម្មពលកម្លាំងរបស់ត្បូងយើងមើលមកដល់មកចំណុចទៀតទៅលើថាឆ្នាំធាតុរបស់យើងនឹងប្រើជាមួយត្បូងនឹងត្រូវអត់ណាឆ្នាំធាតុត្បូងនឹងប្រើត្រូវអត់ឥឡូវអ្នកគ្រូសាបិទភ្លើងណាថាតើវាមានពលឺនៅក្នុងនឹងកម្រិតណាណានេះតើឲ្យយើងថាប្រចាំងថែមទៀតណាចាំមើលអ្នកគ្រូប្រចាំងអ្នកគ្រូបើក7ក្នុងការប្រចាំងណាត្បូងហ្នឹងនិយាយរួមទៅបើប្រចាំងអត់ត្រូវពលឺវាអត់អត់ឡើងណាវាឡើងឲ្យយើងឃើញណាវាវាមានលក្ខណៈគេហៅដូចធម្មពលរបស់វាអញ្ចឹងព្រោះពេលដែលគ្រូថតក៏អញ្ចឹងដែរថតអត់ត្រូវចិត្តគាត់ហ្នឹងគឺគាត់អត់ចេញពលឺឲ្យយើងឃើញទេវាឡើងពណ៌ខៀវត្បូងហ្នឹងខៀវអាតសៃខាងក្នុងហ្នឹងណានេះតសៃតសៃនេះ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 ឃើញនេះឃើញចេះបានឃើញឃើញឡើងពណ៌អីរៀងខៀវខៀវតសៃសៃខាងក្នុងហ្នឹងណានេះនេះនេះឃើញច្បាស់នេះឃើញឆ្វាចឆ្វាចនៅខាងក្នុងហ្នឹងណានេះហើយអត់មានដាក់អីគេពលឺ AI អីមកណានេះ7អ្នកគ្រូនេះ7របស់ទូរស័ព្ទមួយទៀតនេះហើយមានខ្លះឡើង7ពណ៌ឡើងសាច់ត្បូងខាងក្នុងហ្នឹងគឺឡើង7ពណ៌ខ្លួនឯងណាអញ្ចឹងចង់បញ្ជាក់ថាជាត្បូងដែលគេហៅនៅមានជីវិតជីវិតហ្នឹងគឺវាជាមួយនឹងគេហៅការកកើតបន្តបន្ទាប់នៃត្បូងហ្នឹងគឺវាមានការលូតលាស់បន្តទៅតាមកម្លាំងធម្មពលរបស់វាទៅតាមធម្មជាតិលក្ខណៈពិសេសរបស់វារៀងខ្លួនអញ្ចឹងណាមិញឃើញឃើញមិញមិញអ្នកគ្រូប្រចាំងទៅចំកន្លែងចំណុចគេឃើញឡើងពណ៌រៀងពលឺខៀវច្បាស់អញ្ចឹងទៅអញ្ចឹងវាមិនមែនដូចយើងគិតថាបើសិនជាអ្នកគ្រូអត់បានប្រាប់បញ្យល់ទេយើងមើលមកឃើញថាវាជាលក្ខណៈត្បូងធម្មតាអញ្ចឹងតែអត់ទេវាមានលក្ខណៈពិសេសបានអ្នកគ្រូយកមកណាលក្ខណៈពិសេសផ្សេងផ្សេងគ្នាទៅតាមគេហៅធម្មជាតិរបស់ត្បូងរបស់គេរៀងខ្លួនណាណាអ្នកគ្រូបិទណាចាំតិចអញ្ចឹងធម្មពលនេះគឺតាក់តងជាមួយនឹងអាចជាមួយនឹងអ្នកគាត់ពាក់ព័ន្ធជាមួយនឹងធាតុទឹកហើយជាមួយនឹងធាតុមាសណាពណ៌សធាតុមាសហើយមួយទៀតអ្នកគ្រូបង្ហាញប្រហែលជាពីរមុខនេះទៀតទេហើយអ្នកគ្រូបានសូមសរុបនៃប្រធានបទអ្នកគ្រូហើយអ្នកគ្រូបិទការ live ណានេះតកតងជាមួយត្បូងសរសៃសូត្រមាសណាអ្នកគ្រូចង់បញ្ជាក់ណាត្បូងសរសៃសូត្រមាសគឺមានច្រើនបែបណាសរសៃសូត្រមាសដែលវាមានកម្រិតថ្លាហើយសរសៃសូត្រមាសច្បាស់គឺជាប្រភេទដែលមានតម្លៃណាប្រភេទដែលវាកកើត អឺទម្រាំបានប្រភេទទឹកថ្លាហ្នឹងគឺវាត្រូវឆ្លងកាត់អាយុកាលវាច្រើនរាប់រយឆ្នាំណាក្នុងការគេ select ឬក៏គេអឺយកកន្លែងចំណុចស្អាតរបស់វាហ្នឹងណាព្រោះកម្រិតរឹងវាគឺខ្លាំងបានន័យថាកម្រិតរឹងនេះវាចូលដល់7ជាងណាអឺកម្រិតរឹងវាខ្ពស់វាអត់ងាយវាអត់ងាយបែកប៉ះតកិចអីទៅវាអត់ងាយបែកទេហ្នឹងប្រភេទហ្នឹងគេហៅប្រភេទគ្រីស្តាល់សរសៃសូត្រមាសហើយអញ្ចឹងវាខុសពីត្បូងថ្មណាវាខុសពីត្បូងថ្មត្បូងថ្មគឺវាអត់ទាន់ជាប្រភេទគេហៅជាប្រភេទគ្រីស្តាល់ទេតែវាមានវាជាធម្មជាតិដូចគ្នាណាគ្រាន់តែមួយកម្រិតរឹងវាអានេះបានតែ5ឬក៏6អានេះកម្រិតរឹងវាវាចូលដល់7ជាងណាវារឹងជាងកម្រិតរឹងវាហើយបើសិនជាទឹកថ្លាថ្លាបែបនេះទៀតគឺរៀងពិបាករណាយើងពិបាករជាវណាហើយតម្លៃក៏វារៀងខ្ពស់ដែរមិនមែនតម្លៃតម្លៃទៀបទៀបទេយើងអាចជាវបានទេអញ្ចឹងវាមានអញ្ចឹងណាហើយអឺប្រភេទអឺទឹកថ្លាទឹកស្អាតណាអញ្ចឹងអ្នកគ្រូមានអឺអត់10 20ខ្សែគឺអត់មានទេគឺថាមកមានស្អាតទៅ1 2 1 2អ្នកមាននិស័យគាត់យកទៅអឺជាវទៅហើយយើងរកឲ្យខាងរ៉ែត្បូងគេរករើសយកទឹកស្អាតបានអ្នកគ្រូយកមកអញ្ចឹងណាហើយអ្នកគ្រូអាចពាក់ឲ្យមើលបន្តិចណានេះអញ្ចឹងធម្មជាតិណាហើយប្រភេទហ្នឹងគឺមានប្រភេទคล้ายคล้ายណាអ្នកគ្រូចង់បញ្ជាក់មានអាប្រភេទគេដែលគេចាក់ពលឺឬក៏គេអឺគេគៀបពណ៌គេអីណាអញ្ចឹងវាពលឺវាទៅពលឺត្បូងសរសៃសូត្រក៏អត់អត់ដូចគ្នាដែរទៅពលឺត្បូងធម្មជាតិជាមួយនឹងអឺពលឺត្បូងคล้ายคล้ายយើងអាចមើលដែរគ្រាន់តែថាយើងអាចគ្រាន់តែថាយើងគ្រាន់តែដាក់សង្ស័យបានតែយើងអឺអ្នកដែលគាត់អត់មានជំនាញគាត់អត់ចេះផលិតទេអញ្ចឹងអ្នកគ្រូចង់បញ្ជាក់អញ្ចឹងអញ្ចឹងរាល់ត្បូងរបស់អ្នកគ្រូអ្នកគ្រូសិតតែឲ្យមានចេញលិខិតបញ្ជាក់ពីខាងរ៉ែត្បូងដែរណាដើម្បីបញ្ជាក់បន្ថែមថាយើងអត់បញ្ជាក់តែមាត់ទេហើយកម្រិតត្បូងក៏អ្នកគ្រូអឺបញ្យលណាបញ្យលឲ្យដឹងថាវាមានទៅតាមកម្រិតវាអត់ដូចគ្នាអញ្ចឹងតម្លៃគឺវាខុសៗគ្នាណាតម្លៃខុសគ្នាអញ្ចឹងអាស្រ័យលើអ្នកគាត់ប្រើគាត់មាននិស័យគាត់មានលទ្ធភាពក្នុងកម្រិតណាទៅតាមនិស័យគាត់ស្រឡាញ់ត្បូងរបស់គាត់អឺនិស័យគាត់ដល់គឺមានអ្នកគាត់ជាវយកទៅហើយអញ្ចឹងណាអញ្ចឹងអាចមើលបានណាទឹកត្បូងអ្នកគ្រូណានេះអ្នកគ្រូ live តយើងអាចមើលច្បាស់ជាងក្នុងរូបឬក៏វីដេអូកុំឲ្យថាអ្នកគ្រូមានការកែកែរូបភាពអីតាមបច្ចុប្បន្នអី AI អត់ទេដោយសារធម្មពលត្បូងណាដោយសារធម្មពលត្បូងវាមានធម្មពលពីក្នុងស្រេចអញ្ចឹងក្នុងការថតអីហ្នឹងគឺវាបញ្ចេញបញ្ចេញនៃពលឺរបស់ខ្លួនគេហ្មងណាដូចគេអឺបើយើងប្រើពាក្យដូចថាមនុស្សយើងដូចអ្នកគេអឺគេគេបង្ហាញនៃម៉ូដបង្ហាញនៃអត្តសញ្ញាណរបស់គេពលឺរបស់គេឲ្យឲ្យយើងឃើញអញ្ចឹងអាហ្នឹងគឺវាវាពិតណាវាពិតជាក់ស្ដែងមិនអ្នកគ្រូចេះតែបញ្ចូលចេះតែច្រៀងអីទេនេះគឺជាអ្វីដែលដូចថាយើងមើលឃើញផ្សារភ្ជាប់អ្នកគ្រូផ្សារជាមួយផ្សារភ្ជាប់ជាមួយធម្មពលត្បូងហ្នឹងគឺអ្នកគ្រូដឹងដឹងថាពលឺហ្នឹងវាចេញមកបែបម៉េចអីបែបម៉េចចឹងសូម្បីតែភ្ញៀវដែលគាត់ជួទៅគាត់យកឲ្យអ្នកគ្រូខងឡើងវិញអ្នកគ្រូបញ្ជាក់គាត់ថាត្បូងហ្នឹងស្អាតប៉ុណ្ណាអឺអញ្ចឹងអាចបញ្ហាស្មុកស្មាញច្រើនហើយមើលទៅអ្នកអ្នកគាត់ប្រើហ្នឹងអញ្ចឹងលាងចេញណាថែអាសាឡើងវិញអញ្ចឹងហើយបើត្បូងហ្នឹងយកមកដល់ដៃអ្នកគ្រូអូភ្លឺត្បូងហ្នឹងអឺអញ្ចឹងអ្នកដែលគាត់ប្រើហ្នឹងកំពុងតែមានរិស័យមានគេហៅមានលៀបមានសំណាងចូលមកអញ្ចឹងមានអញ្ចឹងណាមិនមែនថាអឺអឺយើងអឺណែនាំឲ្យគាត់ប្រើតែមួយមុខទេយើងគឺមានការអឺបង្ហើបបង្ហាញចង្អុលបន្ថែមទៅឲ្យគាត់អឺមានគេហៅការប្រើទៅមុខរហូតឲ្យគាត់មានការតភ្ជាប់ជាមួយធម៌ពលល្អរបស់គាត់ណាគឺជាគេហៅធម៌ពលសម្រាប់ការពារជាមួយគាត់អស់មួយជីវិតណាចឹងគាត់ចង់ជាវអីបន្ថែមទៀតអីនៅឆ្នាំណាឆ្នាំណាអាស្រ័យលើនិស័យរបស់គាត់ទៅ ឲ្យសំខាន់ឲ្យតែគាត់ថាយកទៅប្រើត្រូវគេហៅរបស់ពិតណារបស់ពិតវាមានឥទ្ធិពលណាវាមានគេហៅមានរិទ្ធណាមានពលឺអញ្ចឹងអាហ្នឹងតសៃសូត្រមាសណាសៃសូត្រមាសអ្នកគ្រូនៅពី3ខ្សែមានអាទំហំធំមួយទៀតនោះដោះអឺអឺសរសៃសូត្រមាសគេហៅដោះខ្វាត់ខ្វែងណាប្រភេទនេះគេហៅប្រភេទសរសៃសូត្រមាសដោះត្រង់ដោះត្រង់ឬក៏សរសៃសូត្រមាសសាឡូនបើណែវាមានផ្ទាំងណាផ្ទាំងផ្ទាំងសរសៃសូត្រមាសនេះច្រើនណាហើយហ្នឹងវានៅដោះទៀតណាវានៅដោះក្នុងត្បូងហ្នឹងដល់យើងអត់អត់បានចាប់អារម្មណ៍ហ្នឹងគឺយើងអត់ដឹងឯងយើងពាក់ប្រើយូរទៅយើងក្លែកមើលមួយឆ្នាំឬក៏2ឆ្នាំលេងសរសៃសូត្រដូចច្រើនជាងមុនហ្នឹងវាមានការលូតលាស់ដែរអ្នកគ្រូបញ្ជាក់បើតែត្បូងវាមានជីវិតណាត្បូងនៅមានជីវិតហើយមួយខ្សែនេះ6លីណា6លីតែអ្នកគ្រូបានខ្វាំងភ្ជាប់ជាមួយម៉ូតណាប្រភេទជាមួយនឹងអឺមាសគីឡូយើងណាមាសម៉ូតនេះម៉ូតបតោងនាំសំណាងល្អខាងទ្របមានអក្សរហ្វូណាអក្សរចិនណាអញ្ចឹងនេះម៉ូត 3D ណាធានាថាប្រភេទអឺមាសគីឡូសុតណាបើប្រភេទប្រាក់ប្រភេទផ្សេងផ្សេងគឺអ្នកគ្រូបញ្ជាក់ទៅតាមហ្នឹងតែប្រភេទនេះគឺហៅមាសសុតណាប្រភេទមាសសុតហ្នឹងយើងដាក់ជាមួយនឹងត្បូងសរសៃសូត្រមាសទៀតណាហើយអានេះមានតែមួយខ្សែហើយអាគ្រាប់ក្រហមនេះគេហៅសរសៃសូត្រក្រហមណាសរសៃសូត្រក្រហមនេះពណ៌ដូចនេះដែរពណ៌ទឹកឃ្មុំណាហើយពណ៌ទឹកឃ្មុំហើយសរសៃសូត្រត្រង់ណាយើងយើងមើលចេះមើលអត់សូវឃើញទេព្រោះវាសរសៃសូត្រវាពេញវាដោះពេញដល់ដោះពេញយើងមើលទៅដូចពណ៌ពណ៌ទឹកឃ្មុំអញ្ចឹងតែវាជាសរសៃសូត្រនៅខាងក្នុងណានេះនេះគ្រូប្រចាំងចាំង7ថែមហ្នឹងពលឺ7ហ្នឹងឃើញហើយវាដុះឆ្មើពេញត្បូងណានេះសិតតែទឹកកម្រអ្នកគ្រូយកណាហើយត្បូងហ្នឹងគឺបានយកមកមួយខ្សែអញ្ចឹងទៅយើងក្រងបញ្ចូលធាតុឲ្យភ្ញៀវអញ្ចឹងទៅអញ្ចឹងវាអត់មានគ្រប់ដែលយើងចង់បានទេពេលខ្លះដូចថាចង់កំងអាហ្នឹងមួយខ្សែអត់ទេវាមានប្រភេទតសៃអានេះតសៃក្រហមណាតសៃស្ពាន់ហ្នឹងគេហៅតសៃស្ពាន់ណាវាខុសវាលក្ខណៈដូចតសៃសូត្រមាសតែគេហៅតសៃស្ពាន់តសៃពណ៌ស្ពាន់ណាគ្រីស្តាល់តសៃពណ៌ស្ពាន់អញ្ចឹងយើងដូចថាយើងមួយខ្សែហ្នឹងវាមកសំណុំនៃសាច់ត្បូងវាអញ្ចឹងណាពេលដែលយើងរកខ្សែក្រោយទៀតវាវារត់តសៃហ្នឹងវាអត់អាចដូចគ្នាខុសៗគ្នាទាំងអស់អញ្ចឹងណាចឹងហើយរយើងមកបានទឹកស្អាតមួយមួយក៏វាអត់ងាយបានដែរវាយើងត្រូវការរងចាំនិយាយមកចេះណាហើយដូចនេះដូចតសៃសូត្រមាសអ្នកគ្រូណានេះគ្រាប់ទូចណាទូចមែនតែទឹកថ្លាណាហើយទឹកថ្លាអញ្ចឹងកម្រិតទឹកត្បូងវាគឺកម្រិតខ្ពស់ណាតសៃសូត្របើយើងអត់ប្រចាំងចេះវាឃើញឃើញអត់សូវឃើញតសៃវាដោះវាវាដោះនៅក្នុងហ្នឹងតើយើងពេលខ្លះតើយើងដាក់ពិលរៀងឆ្លោះទៅខាងក្នុងឲ្យច្បាស់តិចតសៃវាឆ្មើឆ្មើវាលួចដោះនៅក្នុងនឹងច្រើនទៀតណាហើយកម្រិតនេះគឺកម្រិតទឹកគេហៅទឹកស្អាតហ្នឹងនេះអ្នកគ្រូឲ្យរៀនមើលណាមើលត្បូងណានេះទឹកស្អាតណាហើយតសៃវាដោះឆ្មើឆ្មើនៅក្នុងនឹងច្រើនហើយវានៅមានតសៃអានេះតសៃសូត្រតសៃរត់ត្រង់ទៀតណាមែនតសៃឆ្មើហើយមើលទៅឃើញតិចតិចណាវាដោះច្រើនគាត់តសៃទូចទូចទៅយើងមើលអត់សូវឃើញណាហើយកុំភ្លេចណាអ្នកដែលគាត់ត្រូវការលាងធម្មពលមិនល្អនេះតកតងជាមួយនឹងរុក្ខជាតិសម្រាប់យើងក្លៀនសម្អាតចាប់ពីជ្រុងណាទិសណាទៅហ្នឹងអ្នកគ្រូជាវទៅអ្នកគ្រូបង្ហាញប្រាប់ហើយវីដេអូវគ្គមុនអ្នកគ្រូតាក់ទងជាមួយនឹងទិសហ្នឹងក៏អ្នកគ្រូបានប្រាប់ដែរណាទិសដែលយើងត្រូវប្រសុទ្ធអាធម្មពលមិនល្អចេញនៅក្នុងផ្ទះហ្នឹងណាឥឡូវតកតងនឹងធានបទអ្នកគ្រូបញ្ជាក់ខាងលើណាយើងសរុបសេចក្តីមក គឺយើងអឺស្គាល់ពីអឺលទ្ធិនៃអឺសាសនាណាគឺអឺប្រធានបទតាក់ទងជាមួយនឹងលទ្ធិសាសនាហ្នឹងហ្នឹងហើយហើយអឺ OK ឥឡូវអ្នកគ្រូអឺសូមអឺចប់ការ live ណាក្នុងក្នុងក្នុងថ្ងៃហ្នឹងហើយបើសិនជាមានប្រធានបទណាល្អតាក់ទងនឹងអាចការជួយនៃផ្ដល់នៃពន្លឺធម៌ពលអឺជាមួយអឺក្នុងការផ្សព្វផ្សាយហ្នឹងអ្នកគ្រូនឹងធ្វើការរំលឹកជូនណាអញ្ចឹងអរគុណសូមជូនពរជួបតែសេចក្តីសុខទាំងអស់គ្នា។